សួស្តីមើលអ្នកអៀនទាំងអស់គ្នាសួស្តីកូនសិស្សទាំងអស់គ្នានិងសួស្តីដល់ជនភូមិភាសាអ្នកដែលស្វែងរកមេរៀនភាសាខ្មែរនេះមានប្រយោជន៍បាទដូច្នេះថ្ងៃនេះយើងមេរៀនទី43បាទយើងរៀនដល់មេរៀនទី43ណាគឺចំណងជើងថ្មីកូនកូនអាចអានបានទេកូន B បាទចំណងជើងថាបាទយើងបកឲ្យមុនណាចឹងសអេសេនឹងបសិបជើងបហ្នឹងអានថាបកូនណាចឹងសិបបកនឹងមើលជាងមកយើងដឹងអានថាកម្មកម្មៈប៉ុន្តែអត់កម្មបាទថ្មកែកែវកែវកែវបាក់អានតិចកូនណាពាក្យហ្នឹងអញ្ចឹងសិបកម្មថ្មថ្មកែវថ្មកែវអញ្ចឹងថ្មកែវគឺជាថ្មមួយយ៉ាងកូនណាដែលល្អបាទស្អាតច្នៃប្រើទៅវាមានតម្លៃណាថ្មហ្នឹងណាបាទសិបកម្មគឺការច្នៃការប្រើការធ្វើដោយដៃបាទដាប់ឆ្លាក់ភីជ្រើនោះណាខ្នាតធំអាចនិយាយថាខ្នាតធំដែរតូចជាងទៅតោះអញ្ចឹងថ្ងៃហ្នឹងយើងរៀនដល់មេរៀនហ្នឹងបាទអញ្ចឹងមុននឹងរៀនដល់មេរៀនហ្នឹងបាទមានដល់មេរៀនហ្នឹងលោកគ្រូសូមរំលឹកមេរៀនហ្នឹងគាត់ណាអឺងាយរំលឹកមេរៀននៅបន្ទាប់ឥឡូវលោកគ្រូសូមបង្ហាញអំពីវត្ថុបំណងមាន3សំខាន់ខាងគាត់ណាបាទវត្តគំនិតពីគាត់តាចឹងវត្ថុបំណងទី1គឺសំដៅទៅលើចំណេះដឹងគឺកូនអានមែនគាត់ណាអត្តបទសពកម្មថ្មថ្មកែវហ្នឹងដោយមិនបាច់សំប្រកបនឹងឆ្លើយសំណួរបានត្រឹមត្រូវតាមរយៈរូបភាពមេរៀនណារូបភាពមេរៀននិងសំណួរបំផុសរបស់គ្រូបាទនឹងតកតងនឹងចំណេះដឹងទី2បំណិនបាទចឹងគាត់ធ្វើអីបានបំណិនបំណិនសិស្សអត្តបទបានត្រឹមត្រូវតាមឃ្លាលបាស់បានច្បាស់លាស់តាមរយៈការអានជាបុគ្គលអានជាក្រុមដោយមានការណែនាំរបស់គ្រូអញ្ចឹងចំណេះដឹងគឺកូនអាចអានបានណាដោយមិនបាច់ផ្សំប្រកបតែបើក្រែងណាកូនមិនចេះលោកគ្រូនឹងជួយមែនទេជួយប្រកបណាបាទហើយបំណិនបន្ទាប់ពីកូនហាត់រួចហើយកូនអានបានតែម្ដងកូនណាក្រែងណាកូនមិនចេះគ្រូបានបង្ហាញរួចហើយអញ្ចឹងកូនអានបានល្អមិនថាអានអ្នកឯងឬក៏អានជាមួយគ្នាណាចុងក្រោយគេអេរិយាបតសិស្សមានស្មារតីប្រុងប្រយ័ត្នពេលអានណាកូនណាប្រុងប្រយ័ត្នពួកពេលខ្លះក៏អត់ប្រុងប្រយ័ត្នទេគឺកូនអានម្លងពាក្យនឹងបាននិយាយថាកូនអត់បានប្រុងប្រយ័ត្នកូនមិនផ្ចិតផ្ចង់នៅក្នុងការអានតកវាទេហ៎មួយពាក្យណាឆ្លើយនឹងសំនួរគេគិតណាប្រយ័ត្នកុំឲ្យម្លងណាឬក៏កុំឲ្យអានខុសឬក៏កុំឲ្យអានបន្ថែមពាក្យគេខ្លះអានបន្ថែមដូចគេហៅថាកូនអានកន្លែងណាលើសហ៎គេនិយាយតែប្រើយើងថែមប្រាស់គេនិយាយតែប្រើទៅយើងថែមប្រាស់ប្រាស់ហ៎ពាក្យហ្នឹងវានៅជាមួយគ្នាប៉ុន្តែពេលខ្លះប្រើតែមកកណាទេអញ្ចឹងយើងអាចអានលើសវាអត់ប្រយ័ត្នខ្លៃហ្នឹងច្រឡំដែរយើងកែវាផងបាទហ្នឹងប្រាប់នៃពាក្យបាទអីយ៉ាបាទណាបញ្ចូលពាក្យកតាខណ្ឌបានត្រឹមត្រូវតាមរយៈចំណេះដឹងនិងបំណិនខាងលើណាកូនណាបាទហើយខ្លះហានក្នុងការប្រើប្រាស់ពាក្យបានល្អណានៅក្នុងការនិយាយការអានណាកូនណាអត្ថបទហ្នឹងប្រាប់មុតភ័ក្រផងបាទអរគុណចឹងមុននឹងបន្តលោកគ្រូសូមរំលឹកមេរៀនបន្តិចបងប្អូនបាទចាំឆ្លើយនឹងលោកគ្រូណាបាទអញ្ចឹងតើបាទនៅក្នុងនេះគេឲ្យរំលឹកតពាកទេគាត់ណារំលឹកពាកតោះឥឡូវគុំរំលឹកពាករំលឹកពាកតើគាត់ណាតោះលើកក្តារឡើងគាត់ហើយគាត់ទីនេះឡើងក្តារខៀនបាទគាត់នៅកន្លែងលើកក្តារឡើងសិស្សអត់សុភ័យក៏បានដែរគាត់ណាគុំមើលណាវាហ្នឹងគឺសួរឲ្យរំលឹកឡើងវិញអ
ខ្ញុំក៏ឡើងស្ដាក់ក្តារក៏បានតែឡើងស្ដាក់គ្នានោះដើម្បីបង្ហាញមិត្តភ័ក្តិតែពេលគឺស៊ីពេលគុណស៊ីគុណគុណលាក់លាក់សិនណាគុណណាតោះឡើងក្តារគ្នាមកកាន់កាន់ស្ដាក់គុណមកហើយចាំគុណបង្ហាញឲ្យមិត្តភ័ក្តិតោះឲ្យណាគុណតោះសរសេរពីទាំងអស់គ្នាសរសេរពីអ្វីតោះសរសេរទៅគុណវងវិញបាទអញ្ចឹងទាំងអស់គ្នាសរសេរពាក្យវងវិញអញ្ចឹងចាំផ្ទៀងជាមួយគោនៅទីនេះវងវិញគេប្រកបណាអ្វីនឹងអ្វីបាទវងវិញបាទហើយនៅតោះហើយឲ្យទាំងអស់គ្នាផ្ទៀងតោះគោលើកឡើងបាទឃើញទេអូដូចអត់សូវស្មើសោះបាទកែផងគោណាអញ្ចឹងកូនសរសេរត្រូវហើយពាក្យតែអក្សរអត់ទៅត្រូវទេអាសាវាអត់ស្មើអញ្ចឹងវងវិញគឺមាន vowel អញ្ចឹងអ្នកគ្នា vowel និង ng វងប៉ុន្តែដោយសារលំដាប់អក្សរយើងវាស្អីមុនណា vowel ng វងអញ្ចឹង vowel a v ng វិញណាអញ្ចឹងអានថាវងវិញអ្នកគ្នាតោះអានអ្នកគ្នាមើលវងវិញប្រកប vowel ng វងជាវអេវិញវិញវងវិញបាទល្អណាស់តោះចឹងហាត់សេមួយពាក្យទៀតណាលោកគ្រូអង្គរលើកមកពាក្យទៀតបាទតកតងនឹងមេរៀនមុនសរសេរពាក្យអ្វីទៅណទៅឆ្លាតបាទសរសេរពាក្យអធិពលណាពាក្យនេះពិបាកគាត់ណាអធិពលតោះបងនេះសរសេរដាក់ក្តារបានក្តារក៏បានដាក់សិភើក៏បានដែរហើយចាំទៀងជាមួយកូននៅទីនេះអធិពលបកយមកូនអត់នឹងអីគេបាទអេអេស្រាក់ពេញទូនឹងអ្វីហើយនៅកូននៅទីនេះអធិបាទអធិយ៉ាងជើងកូនណាជើងអីជើងថើអធិពលពលសេយ៉ាងម៉េចអ្វីនឹងអ្វីអានថាពលហើយនៅនៅអធិពលបាទគ្រូអត់បាននាំទៅសេពៀតអញ្ចឹងទៅអត់ស្អីចេះបាទកូននៅទីនេះបាទគាត់ទៅធ្វើអត់ប៉ុនហើយទេអញ្ចឹងលោកគ្រូប្រាប់ចម្លើយទៅកូនណាអធិពលតើអ្នកអរគ្នាបកមើលអធិពលគឺអេកូនណាបាទអត់ចាញ់ផងអស់ទឹកហើយបាទអធិពលគឺអេបាទស្រាក់ពេញតួកូនណាអេនឹងតើអត់ជើងថើអ៊ីធីបើនឹងលោអានថាពលគាត់ណាអញ្ចឹងអធិពលតោះអានតាមលោកគ្រូអធិពលអធិពលដងទៀតអធិពលបើដងទៀតអធិពលតោះប្រកបអេនឹងតើអត់អេតើអត់ចាក់ពេញទូមិនគួរកាត់ទីចោះណាអេបើតើអត់ជើងថើអ៊ីធីបើនឹងលោពលអានថាពលបើយើងកាត់ថាបើលោពលបាទអធិពលប្រកបសាថ្មីអេស្រាពេញតួនឹងតើអត់ជាខោអ៊ីធីបើបើលោពលម្ដងទៀតកុំប្រកបយឺតណាតើបងអស់គ្នាកុំទៀតស្រាពេញតួនឹងតើអត់ជាខោអ៊ីធីបើលោពលអធិពលបាទរត់ដល់លោកគ្រូវិញរំលងតិចការអានពាក្យអញ្ចឹងលោកគ្រូរំលឹកឲ្យកូនមួយទៀតសប្បកម្មសប្បកម្មបាទសប្បកម្មសរសេរយ៉ាងម៉េចកូន
មកប្រាប់លោកគ្រូមកលោកគ្រូស៊ីឲ្យសិប្បកម្មធ្វើយ៉ាងម៉េចនៅលឿនេះបាទបាច់លឹកអីសអេសេតថាកូនថាមកចាំសអេសេបាទជើងហ្វេបោសាប់ជើងបបាក់កំមើជើងមើកំសបបាក់កំបាទបងប្អូនខ្ញុំម្ដងទៀតសអេសេនិងបោសាប់ជើងបអានថាបាក់កនិងមើជើងមើកំបាក់កំតឥឡូវលោកគ្រូនងកូនទៅសេពាក្យអារម្មណ៍ចាំមើកូនចេះអត់បាទឆ្លើយមកគុណអារម្មណ៍មកកត់ថ្មីទាំងអស់គ្នាអារម្មណ៍ណាអាអានឹងស្អីគេអានឹងគឺអាស្រាក់ពេញទួបាទអានថាអាដកទួនេះចេញឃើញសស្រាក់អាទេនិស័យអញ្ចឹងអាស្រាក់ពេញទួទួបាទរោបូកនឹងខ្ជុញជំនះមកជើងមកអានថារំបាទយើងសន្មតថាអញ្ចឹងណាI know a no ច្រឡំ no តន់ដាក់ឃៀតអារំតោះបកកសាំមិញមកកូនអាស្រាក់ពេញទួរោនឹងមើជើងមករំ no តន់ដាក់ឃៀតតន់ដាក់ឃៀតបើអានតាមបល័យហ្មងរមណៈរមណៈរមណៈអារមណៈឆៃអញ្ចឹងហើយបាទរំអញ្ចឹងយើងអានភាសាយើងអានថាអារម្មណ៍ដូចនេះហើយយើងបកតាមនឹងទៅនេះគឺអាស្រាក់ពេញទួអាអាអីអីកូនណារោនឹងមើជើងមកអានថារំអត់មានអានថាមកទៀតទេយើងអានថាអញ្ចឹងគាត់ណាបាទអញ្ចឹងជាងថារោនឹងមកអានថារំឬក៏រោនឹងមកជើងមករំតែម្ដងណតន់ដែរគៀតតអានទាំងអស់គ្នាអាស្រាក់ពេញទួអានអង់គ្លេសហៅ read បាទតទាំងអស់គ្នាអានអាស្រាក់ពេញទួម្ដងទៀតទាំងអស់គ្នាអានអារំបាទម្ដងទៀតអារំតទាំងអស់គ្នាប្រកបតាក់ពីទួរោនឹងមើជើងមើរំណតន់ដែរទៀតបាទតោះលោកគ្រូនោមអាចនងគាត់ថាពិបាកមួយទៀតអនុសាវរីបាទពិបាកអានតិចគាត់ណាហើយក៏ពិបាកសេដែរអនុសាវរីគាត់ដឹងគេសេយ៉ាងម៉េចដែរអនុសាវរីគឺតាមដោយអក្សរពេញទួណាគាត់ណាអក្សរពេញទួណាអ៊ំទឹកអីបាទអសនឹងធ្វើយើងឈឺក្បាលបន្តិចក្នុងភាសាខ្មែរយើងអសនឹងមានសូអឺសូ3សូ4ណាបាទយើងហៅវាអយើងហៅវាអហ្នឹងគាត់ណាបាទជាជួយជំនះផងជាស្រាក់ផងជាស្រាក់ពេញទួផងសុខស្អីកូនកូនណាកុំធ្វើសំលេងលឺពេកកូនតោះតោះតោះគាត់ណាអញ្ចឹងអស្រាក់ពេញទួគាត់ណាមិនសូវាអមិនសូវាអទេបាទហើយនុណៅពុកនុនឹងសនុជាងសអាសាណាគាត់ណាបាទអនុសានុសាវរីវោអន្តវៈអនុសាវោវោអន្តវៈកន្លែងហ្នឹងគាត់ណាមួយអានតាមបាលីសំស្ក្រឹតស្អាតនឹងផងមួយទៀតដោយសារភាសាខ្មែរយើងអានវោទេតែដោយសារស្អាពួកអសាហ្នឹងអញ្ចឹងវោអានវោវៈដែរថាអញ្ចឹងគាត់ណានុសាអញ្ចឹងវោអន្តវៈហើយរោសាវរីគាត់ណាស្អីក៏ស្អីគាត់លោកចង់ភ្លេចបាទស្អីគាត់ណាហើយយោតន្ទៈឃិតបាទយោតន្ទៈឃិតតោះអានតាមលោកគ្រូអនុសាវរីអនុសាវរីបាទលោកគ្រូអានតាមជាមួយអាអនុនុសាអត់ទេគាត់អានខុសហើយអញ្ចឹងលោកគ្រូសុំថាសាថ្មីគាត់ណាអាអនេះអនុនុបាទនុហ្នឹងគឺប្រកបនៅឧនុនិងសនុសាសា
ជើងសអាសាវៈវៈវហ្នឹងអានថាវៈបាទរីត្រាំម៉ាត់ត្រាំជាងគាត់ណាយកតន់នេះគ្នាអត់មានសំឡេងទេសាថ្មីអនុសាវរីអនុសាវរីអានឹងគាត់អានមួយមួយណាបើអានលឿនអនុសាវរីអនុសាវរីបាទឬក៏អនុសាវរីអញ្ចឹងបង្កប់តាមលោកគ្រូអស្រៈពេញតួទាំងអស់គ្នាបង្កប់អស្រៈពេញនៅឧនុនឹងសនុជើងសអាសាជើងសអាសាវអន្តវៈវអន្តវៈរើអ៊ីរីរើអ៊ីរីយោតនតខិតយោតនតខិតអានថាអនុសាវរីដងទៀតអានថាអនុសាវរីបាទអាចចាំមកប៉ុណ្ណាអនុសាវរីអនុសាវរីប៉ុន្តែយើងជំនឿយើងមិនសូវអានអនុប៉ុន្មាននេះឬអនុអនុបាទយើងមិនឡងការប្រកបកន្លែងហ្នឹងវាមិនសូវត្រូវណាបាទមិនជាអីយើងអាចស្ដាប់បានយើងអាចយល់ប៉ុន្តែអានត្រូវក៏ល្អដែរណាជុំបាទអនុសាវរីហ្នឹងតែកតងពួកយើងខានរំលឹកពាក្យយូរណាស់ហើយបើយើងទៅឲ្យគុណទៅសេកពួកអត់ចេះសោះហ្មងបាទអញ្ចឹងត្រូវតែរំលឹកត្រូវតែអានបើនាំតែអានអត់សូវប្រមាណទេត្រូវនាំមិនសេទៀតអញ្ចឹងកុំភ្លេចគុណហត្ថសេពាក្យមួយមួយហ្នឹង3 3ដងហ្នឹងណាក្នុងសុភៅកន្លែងការរៀនពាក្យចេះអានថាហើយចេះសរសេរទៀតអនុសាវរីអនុសាវរីណាតមកអតិពលអតិពលអធិពលអារម្មណ៍អារម្មណ៍អា3ដងឬក៏5ដងយ៉ាងណាឲ្យចាំប៉ុណ្ណោះបើអត់ចាំយើងធ្វើមិនទៅតែហាត់សុទ្ធហាត់ប្រកបផងហាត់ប្រកប3 4ដងហាត់សរសេរ3 4ដងសង្ឃឹមថាចាំជាពិសេសអានបានច្រើនអញ្ចឹងលោកគ្រូសុំលុបហើយតោះអញ្ចឹងយើងបន្តទៅទៀតបាទតាក់តងនឹងរូបគាត់ណាតោះអញ្ចឹងគាត់មើលឃើញរូបអីនៅក្នុងទីនេះបាទបាទរូបអ្វីខ្លះគាត់រូបឃើញរូបអីជាបាទរូបគេហៅថាបដិមារូបព្រះថ្មគាត់ណាជាបដិមាដែលគេឆ្លាក់នេះជាងគាត់ឆ្លាក់រូបបដិមាព្រះឬក៏រូបអីផ្សេងផ្សេងមានព្រះឈរមានព្រះសង្ឃមានព្រះប្រនីណាព្រះប្រនីនឹងព្រះពុទ្ធផ្សេងផ្សេងទៀតបាទមានតម្លៃណាស់អញ្ចឹងគាត់ដឹងថាគេឆ្លាក់ថ្មហ្នឹងនៅកន្លែងណាដែរនៅសាត់នៅកន្លែងសិប្បកម្មបាទប៉ុន្តែខេត្តណានេះនៅខេត្តណាបាទច្រើនមាននៅខេត្តពោធិ៍សាត់ណាគាត់យើងអាចទៅរកទីហ្នឹងបានបាទតោះអញ្ចឹងតម្រូវមេរៀនគេឲ្យកូនអានស្ងាត់ស្ងាត់បាទអានស្ងាត់ស្ងាត់ដើម្បីរកពិបាកប៉ុន្តែលោកគ្រូលោកគ្រូនឹងអានពិបាកខ្លះហ្មងណាសព្វកម្មពាក្យអារម្មណ៍ពាក្យអនុសាវរីបើសិនជាមានពាក្យពិបាកផ្សេងទៀតតោះឲ្យកូនឡើងអានមកគាត់ណាបាទចាំលោកគ្រូបញ្ចូលបដាអានបដាលោកគ្រូគូសមើលវែងណាអត់តែប៉ុណ្្នឹងឯងតោះបងប្អូនហាត់អានហ្នឹងគាត់ណាអានស្កាត់ក៏បានអានជាមួយវឌ្ឍនាក៏បានសព្វកម្មជាកន្លែងផលិតកម្មធុនតូចសព្វកម្មក៏សព្វកម្មគុណអានឡើងវិញគុណសព្វកម្មសព្វកម្មជាកន្លែងផលិតកម្មអានថាអញ្ចឹងគុណណាផលិតកម្មធុនតូចធុនតូចបើន័យថាវាអត់ធំទេវាមានខ្នាតតូចទៅណាធុនតូចសព្វកម្មចំឡាក់ចំឡាក់ថ្មកែកែនៅនៅខេត្តបូស័តមានបាទអូអាហ្នឹងគេអានថាគេទាំងអស់គ្នាកអេគេរោជើងតសអេតនតខិតហ្នឹងគឺអត់មានលឺទេអញ្ចឹងអានថាគេក៏ណាគេឈ្មោះល្បីល្បាញតាំងពីយូរលងមកហើយអ្នកទេអ្នកទេស្ចរដែលបានទៅកំសាន្តនៅទី
នោះតែងតែជាប់អារម្មណ៍និងសោចស្ងើចស្ងើចសរសើរចំពោះស្នាដៃដ៏មានស្គរស្កាក់ក្បោអូក្បោគុនក្បោរកបោក្បោរកបាញ់រាជនារាជនារាជនាល្អហូរផងផើផងហូរផងជាមរតកជាមរតកបាទចឹងយើងហាត់អានកន្លែងហ្នឹងគុនណាកន្លែងណាហៀងពិបាកបើណាបាក់ខ្លះមិនគុនបាទស្នាដៃអានថ្មីគុនអាក្បោបាច់បាទទាំងអស់គ្នាអានថាក្បោក្បាច់ណាក្បោក្បាច់នេះរាជនាអានតាមជាងរាជនារាជនាគេអានចូលគ្នាក៏បានដែររាជរាជនាឲ្យបុរសស្ដាប់ណាបាទប៉ុន្តែបើយើងបកបតាមយើងបកបគឺរកអន្តរៈចូលអន្តថាចាក់ណូអាណាអញ្ចឹងរាជនាឬក៏រាជនាភូរភូរមានរោភូផងឬក៏ភូរផងនេះអានថាម៉េចគុនអឺអស់គ្នាអឺជាមជាអានថាមរៈដកបាទមើលអានថាមរោអន្តរៈតនឹងកបកបចូលគ្នាអានថាដកបាទមរៈដកអ្នកខ្លះគេអានតាមអក្សរមើលខ្មែរយើងគឺមរមរតកបាទអញ្ចឹងមរតកក៏ស្ដាប់បានមរតកក៏ត្រូវអញ្ចឹងអានថ្មីទាំងអស់គ្នាបានស្ដាប់ថ្មីណាអញ្ចឹងអានថាមរៈដកប្រកបថ្មីគុណមកអានថាមរៈអានថារៈគឺសំយោគអត់មានស្រៈអត់មានសញ្ញាមានតែស្រៈកប់តួវាអត់មានសញ្ញាស្រៈឲ្យឃើញតួតនឹងកអានថាដកឬក៏តងកដកប្រកបស្ដាប់ថ្មីមកអានថាមរៈរោអន្តរៈអត់មានស្រ័យណាកុំច្រឡំខែមតនឹងកអានថាដកអានថាមរតកបាទម្ដងទៀតមរតកបាទល្អណាស់មរតកដូនតាយើងតោះអានបន្តជាជាមរតកដូនតាយើងនៅប្រទេសកម្ពុជាថ្មកែថ្មកែភៀកចាមាននៅភ្នំតាតាសៃភ្នំយន់នឹងភ្នំបោងក្នុងស្រុកភ្នំអីគុណភ្នំស្ពងងើស្ពងបតមួយស្ពងភ្នំវិញភ្នំស្ពងគុណភ្នំស្ពងបាទស្អុកត្រូវស្ពងស្ពងភ្នំស្កវិញក្រវិញអីគុណអាហ្នឹងគឺតែជាក្រវាញបាទក្រវាញក្រវិញទឹកដីខែពោផាត់ថ្មកៅគឺជាប្រភេទថ្មកម្មថ្មធម្មជាតិយ៉ាងដែរមានពណ៌ពណ៌ចំរោះឬអោឡងអាចយកមកច្នៃឆ្លាក់ឆ្លាក់ធ្វើជាសំណាក់ផ្សេងផ្សេងបាទដូចជាវត្ថុវត្ថុផ្សេងផ្សេងបាទអញ្ចឹងអាហ្នឹងសប្រកបណាសអេសេបាទសអេសេសេនឹងលសិលសិលណាម្ដងទីណាសអេសេសេនឹងលសិលជាងបហ្នឹងអានដូចបកន្លែងហ្នឹងណាអញ្ចឹងបអបឬក៏សោបបអបបើយើងអានសោបបាទនេះសអអើយអញ្ចឹងសអេសេលសិលជាងបអអានថាបអញ្ចឹងក៏បានដែរអញ្ចឹងអានថាសិលលបណាថាសោះមែនវត្ថុវត្ថុវត្ថុសិល្បៈបាទសិល្បៈអ្នកនោះវត្ថុអនុស្សាវរីយ៍បាទអនុស្សាវរីយ៍វត្ថុជាទីនឹងអានថាសនឹងកសៈប្រកបជួបគ្នាអ្នកនោះជ
ើងកអាការអន្តរៈអញ្ចឹងសក្ការៈសក្ការៈបានចើងបាយយ៉ាងហ្វមម៉ាត់តាំងតាំងលំលំអនឹងកោបោទាថ្មកែវជាធានជាធំធានធំធានកម្មជាតិធម្មៈពួកធម្មជាតិមានសារៈសំខាន់ចំពោះប្រទេសកម្ពុជាយើងសកម្មកម្មថ្មថ្មកែវថ្មកែវបានលើផ្ទួយកម្រិតកម្រិតធាវជាអីគាត់ជីវៈហើយយើងអានថាជីវៈភាពជាជនក្នុងស្រុកភ្នំក្រវ៉ាញ់នៃខេត្តពោធិ៍សាត់ឲ្យកាន់តែសម្បូរធូរធារបាទអរល្អបងប្អូនអរគុណច្រើនតាកទោះតាកកន្លែងខ្លះអានមិនសូវគេថាពពីឧបាអានមិនសូវបានល្អតែអានអត្ថបទទាំងមូលបានល្អហើយអរគុណអ្នកគ្នាដែលបានតាមដាននិងហាត់អានជាមួយគ្នាចឹងជាបន្តកូននឹងហាត់អានជាមួយលោកគ្រូមិញលោកគ្រូអាចហាត់អានណាបើសិនជានៅក្នុងស្នាក់រៀនគឺវគ្គហ្នឹងគេហៅអានស្ងាត់ស្ងាត់ឥឡូវលោកគ្រូឲ្យសិស្សឡើងអានរួចហើយបាទជំនួសឲ្យអានស្ងាត់យើងអាននៅផ្ទះឥឡូវមកហាត់អានជាមួយលោកគ្រូណាគូណាបាទបញ្ហាដោយសារការអានពិបាកពីព្រោះភាសាខ្មែរយើងទុកស្រៈកប់តួចឹងធម្មតាយើងប្រហែលជាអានជីវើជីវើជីវអីចឹងណាបាទដោយសារនេះមានស្រៈចឹងយើងបើតែវាអត់ឃើញសញ្ញាអញ្ចឹងទៅយើងចេះតែច្រឡំប្រកបចូលគ្នាជីវើជីវតែបើតែឯងអានថាវៈមានស្រៈកប់តួសៈអាសៈអាវាពិបាកខ្លាំងហ្នឹងដោយសារយើងទុកស្រៈកប់តួច្រើនមានសៈមានសៈអាមានសៈអុមានសៈអុមានសៈអកអស្ចារ្យសុទ្ធតែស្រៈកប់តួតោះអញ្ចឹងមកហាត់អានជាមួយគ្នាទាំងអស់គ្នាតោះ1អង្គុយនៅទីនេះបាទអង្គុយតែភុងតាមដាន2 3ចាប់ដើមអានសត្វតកម្មជាកម្លែងផលិតកម្មហ៊ុនតូចបាទហ៊ុនតូចសត្វកម្មចម្លាថ្មកែវនៅខេត្តពោធិ៍សាត់មានគេឈ្មោះល្បីល្បាញតាំងពីយូរលង់មកហើយបាទមកអានទាំងអស់គ្នាអ្នកទេសចរដែលបានទៅកំសាន្តនៅទីនោះតែងតែចាប់អារម្មណ៍និងស្ងោចសរសើរចំពោះស្នាដៃដ៏មានក្បូរក្បាច់មកហាត់អានទៅណារចនាល្អភូផង់ភូផង់ជាមរតកដូនតាយើងនៅប្រទេសកម្ពុជាថ្មកែវភាគច្រើនមាននៅភ្នំតាសៃភ្នំយ៉ននិងភ្នំស្ពុងក្នុងស្រុកភ្នំក្រវាញនៃទឹកដីខេត្តពោធិ៍សាត់ថ្មកែវជាគឺជាប្រភេទថ្មធម្មជាតិម្យ៉ាងហ្នឹងណាអត់ឲ្យតាំងគ្រូមើលម្យ៉ាងដែលមានពណ៌ចម្រុះភ្លឺរលោងអាចយកមកឆ្លាក់ធ្វើជារូបសំណាកផ្សេងផ្សេងដូចជាវត្ថុសិល្បៈវត្ថុអនុស្សាវរីយ៍វត្ថុជាទីសក្ការបាទសក្ការៈបានច្រើនបែបយ៉ាងសម្រាប់តាំងលម្អនិងគោរពបូជាថ្មកែវជាធនធានធម្មជាតិធម្មជាតិមានសារៈសំខាន់ចំ
ចម្ពោះប្រទេសកម្ពុជាយើងតើអានបន្តបងណាសិបសិបកម្មថ្មកែវបានលើកស្ទួយកម្រិតជីវភាពប្រជាជនក្នុងស្រុកភ្នំក្រវាញណានៃខេត្តពោធិ៍សាត់ឲ្យកាន់តែសម្បូរទូធាបាទអរគុណច្រើនដែលបានហាត់អានអញ្ចឹងជាបន្តយើងនឹងរៀនតកន្លែងការរៀនបាទការរៀនពាក្យណាយើងហាត់អានបន្ថែមទៀតនឹងឲ្យយល់ពាក្យដែលបានអានពិបាកយល់ន័យឲ្យចេះរកពាក្យដែលមានន័យដូចការធ្វើឲ្យការប្រើប្រាស់របស់យើងកាន់តែល្អក្នុងភាសារបស់យើងណាពាក្យដែលមានន័យដូចពាក្យដែលមានសូសូដូចសីគុណសាស្ត្រទាំងអស់គ្នានិងសុស្ដីដល់ជំនួយភាសាអ្នករៀនភាសាខ្មែរទាំងអស់គ្នាបាទថ្ងៃនេះមានរៀនភាសាខ្មែរថ្នាក់ទី3យើងគឺមកដល់ការរៀនពាក្យបាទថ្ងៃមុនយើងបានបាទសិក្សាតើតោងនឹងអំណានយើងបានហាត់អានគ្រូបញ្ញោខ្លះខ្លះតើតោងនឹងអំណានថាយើងនឹងឆ្លើយសំណួរមិនទៅពេលដែលយើងហាត់អានអំណានរួចណាតាមក្នុងណាយើងមិនជិះឆ្លើយសំណួរសោះណាបើយើងអីឥឡូវយើងហាត់អានអំណានជុំចុះបាទនៅចុងចប់មេរៀននឹងលោកគ្រូនឹងនាំឡើងហាត់សរសេរពាក្យឡើងវិញបាទដូចសរសេរដាក់លើក្តារជូនអញ្ចឹងតែឥឡូវយើងហាត់អានជាមួយលោកគ្រូគាត់ណាបាទការរៀនពាក្យតាអ៊ីមពាក្យបាទកអំណានពាក្យកអំណានពាក្យបាទអានទាំងអស់គ្នាសក្ការៈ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 ចឹងលោកគ្រូបរិញ្ញាបត្រផ្សិនអីនេះបរិញ្ញាបត្រអានថាសនឹងកសក្សនឹងកសក្សបាទអានថាសក្ខពញ្ញាថាខ្លីទៅសនឹងកសក្ខជើងកអាកាជើងកអាកាបាទជើងកនឹងក្រមហ្នឹងមិនស្អាតរបស់វាទេព្រោះហ្នឹងគេហៅទៅលសេបែកទម្រួតបាទទម្រួតទៅជួយអ្នកខាងក្រោមចឹងកអាកានេះរើអានថារើអាក់អាក់វាដូចអានករើទៅរអរៈអញ្ចឹងទៅតាមពីពួកអតែមួយយ៉ាងពីបណ្ដៃគឺមានសាអាក់ហ្នឹងហើយអាក់អាអបាទអាយអីហ៎យើងមានរើយើងយល់ថារិះអានតពីទៅពីខ្មែរតាអញ្ចឹងខ្ញុំឯងបកខ្លួនឯងមើលសក្ការៈបកខ្លួនឯងសអកោហ្វាក់ចង្កោអាការរើចអាក់ណារើអាក់រើទីណាតាអានថានេះមួយមួយទៅណាអានថាសក្ការៈអានថាសក្ការៈបាទគេអានគេអត់ដាក់ចុចដាក់ទ្មីងដោមកមិនថាគេចង់ឲ្យយើងអានរៈសក្ការៈរៈបាទមិនដឹងទៅហេតុអីដែរគាត់ណាសក្ការៈសក្ការៈដូចជាការដ្ឋានយើងមិនអានការដ្ឋានទេបាទការដ្ឋានយើងជួបពាក្យនឹងកន្លែងណាមួយណាយើងការដ្ឋានការៈទេការៈណាស្ដៀងឃើញចឹងអត់អានតាមលោកគ្រូអ្នកគ្នាសិបបកម្ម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 លោកគ្រូធ្លាប់នាំមួយម្ដងហើយចឹងគូនាំបកអីណាដើម្បីឲ្យទេតាមអានគូនសេត្រូវតអេសេនិងបសិបសអេសេបសិបចឹងបអានថាបកចឹងបអានថាបកបាទអានតាមបែបបាលីសំស្ក្រឹតនោះគឺទីបកបកអីបកអីបរិយាកាសបរិស្ថានណាតែអក្សរបមួយហ្នឹងគេអានថាថាបកតាជើងបអានថាបកជើងបអានថាបកនេះទូកាយើងអានកាត់នេះឲ្យពុទ្ធាតនឹងកសាក់នេះអានកាត់ណាយកថាអានថាទៀតទេតាកនឹងមើចំមើកម្មកនឹងមើចំមើកម្មបានន័យថាអានថាកម្មកម្មបាទកម្មបើមានកតុយកម្មមិកម្មិកកកម្មិកកម្មអីណាតាតបបកម្មធ្វើបកម្មពុទ្ធអានឲ្យប្រកបអានឲ្យប្រកបទាំងអស់គ្នាសបកម្មសអេហ្វមបសចងបអន្តបក
កនឹងមកចឹងមកកម្មសព្បកម្មអានថាសព្បកម្មបាទសព្បកម្មបាទបាទតែពេលនិយាយនឹងលឿនបាក់នឹងលឿនទៅមិនតិចទេណាលឿនទៅមិនតិចទេតែពេលនិយាយលឿនមែនតើណានិយាយតែម៉េចសព្បកម្មសព្បកម្មលឿនទៅបាក់តិចទេសព្បកម្មសព្បកម្មយកអាចបាត់បាទកាលណានិយាយមួយមួយសព្បកម្មនៅប្រទេសកម្ពុជាសព្បកម្មសព្បកម្មនានាគេអាចនិយាយវើណាបាទតោះអារម្មណ៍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 បាទអាស្រៈពេញតួអាស្រៈពេញតួរើនឹងមកជាងមករើនឹងមកជាងមករំអានឹងមកជាងមករំបាទណោតន្តៈធាតណោតន្តៈធាតបាទអារម្មណ៍អារម្មណ៍បាទទាំងអស់គ្នាអាងនឹងប្រកបតាមលោកគ្រូមិញណាតចាប់ដើមអាអារម្មណ៍អាស្រៈពេញតួរើនឹងមកជាងមករំណោតន្តៈធាតអារម្មណ៍ថាខ្លួនឯងនឹងមិនគួរថាឲ្យខ្លួនឯងយឺតពេកទៅអស់គ្នាម្ដងទៀតអារម្មណ៍អាស្រៈពេញតួរោមកចឹងមកអមណតនខេតអារម្មណ៍បាទល្អណាស់អញ្ចឹងទៅពីយើងធ្វើតាមអានយើងធ្វើតាមយើងប្រកបអញ្ចឹងគឺអត់អត់ច្រឡំមកផ្សេងទេតោះអានថាអារម្មណ៍អានថាអារម្មណ៍បាទនេះគឺធ្វើថារមធមតមួយអារម្មណ៍បាទដាក់ស្អកហ្មងក៏បានថាយើងពិបាកដែរតាអានថាអានយ៉ាងម៉េចអនុសាវរីអនុសាវរីគួរប្រកបបន្ទាយណាតោះអសរៈពេញតួអសរៈពេញតួប្រកបជាមួយតួណាតាថ្មីអនុសាវរីអនុសាវរីអសរៈពេញតួអសរៈពេញតួតាមភាសាបាលីក្នុងពាក្យខ្មែរអានថាអអានឹងជួយនេះនេះយើងចាប់ទៅជួយនេះចាប់ទៅតែបើអានថាអអ្នឹងគឺនិយាយអីស្រាក់វិញតួស្រាក់ផងចាញ់នេះហ្នឹងផងចាំថាអានឹងស្រាក់ផងនោះស្រាក់ឬជួយជំនាញទាំងអស់គ្នាស្រាក់ស្រាក់ឬជួយជំនាញស្រាក់បាទស្រាក់ពីតួអាស្រាក់ពីតួអាមានអានអទេណាហ្នឹងចំណាំស្រាក់នឹងជួយនិយាយកន្លែងទីអានតូហ្នឹងហើយបាទបាទមិញអាស្រាក់ពីតួនៅអុកនោះទាំងសនោះតែអុកនោះសនោះគាត់ជួយសនោះចឹងណាបាទប៉ុន្តែឮតែនុកនុកអ្នកខ្លះហ៎គាត់អត់បកបចឹងគាត់អានតែចឹងចឹងទៅអើជិះសអាសាជិះសអាសាបាទជិះសអាសាអឺអានេះគេអានថាវ៉ាក់វ៉ាក់នេះវ៉ោអាក់វ៉ាក់វ៉ោអាក់វ៉ាក់វ៉ោអានថាវ៉ាក់វ៉ោអានថាវ៉ាក់មែនទេតើក្នុងភាសាបាលីឬក៏សំស្ក្រឹតអាហ្នឹងអានវ៉ាក់ត្រាប់ហីដូចកខកកហអបអានតាមបាលីសំហ្នឹងកខកកហងាចុះអាហ្នឹងគឺអាទាំងអស់ភាសាគេហ៎តែយើងកកកើខើងើទូនេះអក្សរកកើបើនេះយើងអានកអយើងអានកអកគេកអកកកគ្នាចឹងបើអង់គ្លេសគេមាន A B C A B C E ទេ B C C E ដែរ A B C G G C E ទៀតគេណា A B C G ណា A B C D E F ទៅ A ទៅ A F G ទៅ E ទៀតណា A ទៅ Aយើងមានស្រាក់ជិះក្នុងនឹងគឺស្រាក់ក្នុងអសនឹងអាយស្អាយយកអាយមានស្រាក់ក្នុងអសអានឹងក៏យើងដែរមានស្រាក់ក្នុងអសមិននិយាយពីអីមិនអញ្ចឹងវ៉ាក់ណាគេស្អាប៉ុន្តែខ្មែរយើងទោះអាចចេញ2ចេញ2បើអានស្អាដូចភាសាបរិយតាំងគេអញ្ចឹងក្នុងភាសាខ្មែរជាភាសាខ្មែរហើយអញ្ចឹងអានេះឃើញស្អានេះឃើញទេប៉ុន្តែអានថាម៉េចអានថាអបាទដោយអស
អសកហ្នឹងយើងហៅថាអសកតាមពុតមានស្រៈអនៅក្នុងហ្នឹងណាបាទដូចអេមានស្រៈអេហ្នឹងប៉ុន្តែយើងឃើញថាអេតាមពុតគេអានអេមកពីអីគេមានអសអសអេផ្សេងគេផ្សេងទៀត B B បើគេផ្សេងមាន B បហើយតែអាយមួយយឺតហ្នឹងមិនអាន B ណាបាទប៉ុន្តែយើងហៅអសឈ្មោះវា B អញ្ចឹងហៅ B អញ្ចឹងទៅ B បសិផបប B ហ្នឹងអញ្ចឹងណានិយាយថាអសតាមពុតឈ្មោះហ្នឹងទៅសេអសមួយទៀតមិនឃើញបាទមិញវោអន្តវៈវោអន្តវៈអាវៈណារើអ៊ីរីតាអ៊ីយយោតនតាគិតយោតនតាគិតអនុសាវរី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 បាទតាខ្លួនអានរកខ្លួនឯងទាំងអស់គ្នាអសៈពេញតួអានហ្នឹងគូប្រើវាពីរអាននឹងប្រកបដោយខ្លួនឯងអនុសាវរីបាទអាសាក់ពេញតួនៅនុហ្វនុហ្វអាសាវោអន្តវៈរោអ៊ីលីយោតនៈឃិតអនុហ្វាវីបាទល្អណាស់អនុហ្វាវីតោះអន្តាអនុសាវរីអន្តាអនុហ្វាវីបាទតើគុននឹងចេះពាក្យនឹងច្បាស់ណាចេះពាក្យប្រកបនេះបាទនោះពីព័ន្ធប្រាប់ថាឲ្យអានច្បាស់ច្បាស់មួយមួយតោអាហ្នឹងអណាពួកគំនិតអត់ស្រាក់អីក្នុងនេះស្រាក់ឃើញថាស្រាក់នេះស្រាក់ឃើញហ៎បាទចាំខពុនយោពាខពុនយោពាខពុនយោពាបាទសក្ការៈសក្ការៈនាមនាមការធ្វើគោរពការធ្វើគោរពសេចក្តីគោរពសេចក្តីគោរពបាទអញ្ចឹងសក្ការៈបានន័យថាធ្វើការគោរពការធ្វើគោរពឬក៏សេចក្តីគោរពអញ្ចឹងកម្លាំងសក្ការៈគឺកម្លាំងដែលគេគោរពបូជាជាសក្ការៈគឺសេចក្តីគោរពការគោរពចាសព្ភកម្មសព្ភកម្មបាទនាមនាមកម្មអីសំពើណាការជាងផ្សេងផ្សេងការជាងផ្សេងផ្សេងបាទណាបើថាថ្មីមើលសព្ភកម្មនាមការជាងផ្សេងផ្សេងបាទអត់មានណាតបន្តទៅអាដាំអាមបាទអារម្មណ៍នាមនាមរឿងតោងរបស់ចិត្តរឿងតោងរបស់ចិត្តបាទរឿងតោងរបស់ចិត្តបាទអញ្ចឹងអាហ្នឹងវាតោងចិត្តគុណិតគុណិតការដឹងការដឹងបាទអានឡើងវិញមើលបងគ្នាអាមនាមគ្រឿងតោងរបស់ចិត្តគុណិតការដឹងបាទអញ្ចឹងអារម្មណ៍ហ្នឹងមកនេះថាដឹងបាទស្អីមកប៉ះដៅតិចអារម្មណ៍ដឹងហ៎ព្រោះមានអារម្មណ៍អត់ធូរខ្លួនទេមានអារម្មណ៍ថាដៅដោះបាទនេះថាគឺដឹងអីមួយដែលប៉ះជើងឲ្យយើងដឹងឬក៏អ្វីដែលធ្វើឲ្យយើងដឹងខ្លួនតែបាទអញ្ចឹងគ្រឿងតោងរបស់ចិត្តចិត្តនឹងមានច្រើនណាស់យើងសបានរៀនទៅពីចិត្តទេអញ្ចឹងឲ្យបានយើងខូចចិត្តណាអត់អត់ស្គាល់ចិត្តណាអត់ទេអប់រំចិត្តជាពិសេសគូនេះបើដល់ខ្លួនឯងជួយចិត្តលេងចិត្តគួរចិត្តលេងចិត្តអត់អប់រំអញ្ចឹងខ្លះបែកបាទអញ្ចឹងស្ដាប់ស្វាមស្ដាប់អីផងណាគូនឯងវិញហ្នឹងក៏អញ្ចឹងដែរបងប្អូនណាប្រយ័ត្នណាយកអត់ទេអប់រំចិត្តខ្លួនឯងតាមតែអារម្មណ៍ខ្លួនឯងហ្នឹងចាំមើលអញ្ចឹងមិនត្រូវព្រឹងរៀនណាណាយើងចូលដឹងច្រើនយើងខាត់ខ្លួនឯងហ្នឹងហើយគេថាខាត់អារម្មណ៍ខាត់ចិត្តណាចិត្តទុកចិត្តយើងប្រើអីប្រើបញ្ញាគូសវាបញ្ញាមកវាការរៀនសូត្រវាចង់យើងដឹងខុសហ្នឹងត្រូវហើយយើងមិនធ្វើបាទចាចង់ក្រោយគេអនុសាវរីអនុសាវរីបាទនាមនាមការដែលគួររលឹកនឹកឃើញការដែលគួររលឹកនឹកឃើញបាទកើបបដិស័ព្ទកើបបដិស័ព្ទបាទនេះគាត់នាំអាននេះណាបាទនៅចង់ឲ្យចេះអានល្អនឹងចាំបានច្រើនពីរបីដងទៀតណា
បាទរលោងទុយនឹងក៏ក្រើមរលោងទុយនឹងក៏ក្រើមបាទរលោងទុយនឹងក៏ក្រើមចាក់ក៏ក្រើមទុយនឹងអីព្រះរលោងបាទរលោងទុយនឹងមកយល់ហៅណាចឹងការរៀនបរិស័ទនេះផងការរៀនវិវិជ្ជនៈសត្វនេះផងទាំងសត្វនេះបំណងឲ្យយើងសាបជោគពាក្យបាទណាសាបជោគពាក្យយ៉ាងម៉េចគឺឲ្យចាំបានពាក្យច្រើនចេះរកពាក្យដែលមានគូជួយគ្នាឬក៏ពាក្យដែលមានន័យដូចពាក្យជំនួសគ្នាបានក្នុងបរិបទមួយជាក់លាក់ណាបាទពាក្យតតតើទួយនឹងបងអាប់សាបសាបទួយនឹងបងអាប់បាទបងអាប់ចាំបងអាប់ទួយនេះទាំងអស់គ្នាបងអាប់ទៅភាសាអូចេះគិតឲ្យបានលឿនទៅណាទេមកគ្រូនេះមានគ្រូអ្នកនាំរៀនណាងើវេវិធនៈសត្វនឹងពាក្យធន់ប្រជាជនខើវេវិធនៈសត្វនឹងពាក្យធន់ប្រជាជនធន់ធន់ធន់ធានធន់ធានទ្រព្យសម្បត្តិសម្បត្តិទុនទីគូដឹកទ្រព្យសម្បត្តិបាទវាអានតើវត្តមានន័យមួយនេះមួយទៅពេលខ្លះបងវាបញ្ចូលគ្នាអានឡើងវិញទាំងអស់គ្នាធនធនធាមិនតែគ្នាជួនកាលគេប្រតិធនធនធានណាជួនកាលគេហៅទ្រពនេះទ្រពធនជួនកាលគេហៅទ្រពធនគឺមានដូចគ្នាជួនកាលបូកបញ្ចូលគ្នាទៀតតោះថាម៉េចលោកណាទាំងអស់គ្នាធនធនធាទ្រពសម្បត្តិតុនតុនបាទដាក់តុនរោស៊ីបើគេថាយើងមានទ្រពមានលុយអីណាតុនណាតោះអឥឡូវចូលពីប្រជាជនម្ដងប្រជាជនប្រជាជនបាទប្រជាជនអានេះមានសកលទូអ៊ុមួយជុណៅជនតាអ៊ុប្រជាពលរដ្ឋប្រជាពលរដ្ឋអានេះមានសកលទូអ៊ុមួយដែរពួកលោកពលប្រកាន់មានតកសំខាន់យើងអានថាពលណាបាទបាទប្រជារាប្រជាបាទប្រនោះមានសអដាក់ខ្លួនឯងខ្លួនឯងទាំងអស់គ្នាប្រជាជនប្រជាពលរដ្ឋប្រជាវត្តវិជាកូនរៀនសរជាតជារោរៀនប្រជាហើយណូសាទីសាសាបនឹងពាក្យគេយ៉ាបាទីសាសានឹងពាក្យគេបាទគេគេចឹងគេនឹងមានសរច្រើនណាស់គេហើយមានរោជាតត្រអេតន្ទៈគៀតបាទគេនឹងហ្នឹងណាអានថាគេតតែទេតែគូជិះឡើងវិញនាមនាមបាទសេចក្តីសរសើរសេចក្តីសរសើរការល្បីលិចលឺខ្យល់ខ្ចាយការល្បីលិចលឺខ្យល់ខ្ចាយអានរបស់ខ្ញុំឡើងវិញគេនាមសេចក្តីសរសើរការល្បីលិចលិចអឺខ្យល់ខ្ចាយបាទហ្នឹងតើតើនឹងគេហៅថាគេឈ្មោះគេហៅខ្ជាប់នឹងឈ្មោះគេឈ្មោះបើមិនថាល្បីឈ្មោះណាគេឈ្មោះបើមិនថាគេសរសើរឬក៏ល្បីឈ្មោះសរសើរយន្តពីមួយល្អមួយក្រឡុកណាចឹងហីបាទភាសាដែរភាសាស្អប់ភាសាដែរប៉ុន្តែគេសាយបញ្ជោះលើគឺហៅមកអប់បាទបង្អប់ហ្នឹងហីប៉ុន្តែគេមិនបង្អប់ហីគេសាយបញ្ជោះទៅអូបងហមទៅលើយណាអឺបងទៀតបងទៀតបងលើអនាគតទៅយ៉ាងម៉េចហ៎អាហ្នឹងហីបាទតើដែរប៉ុន្តែគេបងអាវាចាំចាស់ប៉ុណ្ណឹងចឹងណានេះគេឈ្មោះបងឯងថាឈ្មោះហ្នឹងវាល្បីលេចលឺមែនណាបាយគេក៏ល្បីមែនណាបាទបាយអាកាសបាទអាកាសតាគេតាគេបាទរកធម្មតានាមនាមតបទៅដែរខាងលើណាទ្រពទ្រពដំណែលដំណែលដំណែលនឹងគឺរបស់ដែលតតែលរបស់ដែលមិនសល់ទុកឲ្យម៉ូតូនឹងគឺជាដំណែលរបស់ឪពុកចុះឪពុកគាត់ទុកឲ្យយើងរបស់ដែលគាត់ប្រើរបស់ដែលគាត់មានរបស់ដែលគាត់បានសល់នេះហៅថាដំណែលរបស់តតែល
បាទដីយើងដីរបស់គាត់អញ្ចឹងទុកឲ្យយើងមិនរបស់តែលបាទតែលគឺរបស់តែលដែរសោសិនទុកតែលញ៉ាំមកហើយទេដែរតែលហ្នឹងគេតែលហ្នឹងគឺធ្លាប់មិនន័យថាធ្លាប់គឺតែមានពីមុនមកហើយអញ្ចឹងណាហូបជាសម្បត្តិជាសម្បត្តិរបស់ដូនតារបស់ដូនតាបាទដូនហ្នឹងស្មាននឹងពាក្យសាមញ្ញយាយណាយាយដូនតាហ្នឹងគឺយាយតាជាមួយនេះពាក្យខ្មែរយើងមេតាគឺមេតាបៃតាគឺមេតាបៃតាបន្សល់ទុកឲ្យបន្សល់ទុកឲ្យបងប្អូនអានឡើងវិញគេគេនាមតបដូនតាដំណែជាសម្បត្តិរបស់ដូនតាមេតាបៃតាបន្សល់ទុកឲ្យចាំគូចិត្តជាមួយខ្លួនមិញតើឡើងអានទាំងអស់គ្នាណាមកសាទីកូនអានឲ្យបានល្អហើយចងចាំតើមកអានទាំងអស់គ្នាជូនខ្លួននៅទីនេះបាទបងប្រាញ់នៅការងួនលើកទៅចិត្តហ៎កាយអំពីកោអានអំពីសាសតកម្មអានថាសវកម្មអីសាកាអានថាសកាលៈសវកម្មអានថាសវកម្មអារម្មណ៍អានថាអារម្មណ៍អនុស្សាវរីយ៍អានថាអនុស្សាវរីយ៍អើកោបញ្ញវាសព្ពកម្មនាមធ្វើការធ្វើគោបអសេចក្តីគោបសព្ពកម្មនាមការជាងផ្សេងផ្សេងអារម្មណ៍នាមគឿងតោងរបស់ចិត្តគំនិតការដឹងអនុស្សាវរីយ៍នាមការដែលគួររលឹកនឹងឃើញកាលបិស័តហើយលោកផ្ទុយនឹងហើយលោកផ្ទុយនឹងកៅកើគឿមសរសាផ្ទុយនឹងបង្អាត់ខោវេវញ្ញស័កនឹងពីបទំពាកធនប្រជាជនធនធនធានទ្រព្យសម្បត្តិទុនប្រជាជនប្រជាពលរដ្ឋប្រប្រជាប្រជារាជប្រជារាជណាសតិសាសទំពាកគេនាមសេចក្តីសហ្វាកាលបីបីលេចលេចលេចអឺចោកចាចោកឆាយអឺគេនាមតបដល់ដាក់ដំណែជាសម្បត្តិរបស់ដូនតាអឺមេដាបៃតាបន្សល់ទុកឲ្យឲ្យបាទគុណតអាចជំនួសគុណណាបាទមកអានជំនួសជាមួយគ្នាបន្ថែមទៀតអង្គគូនាំឆ្លើយសំនួរមួយតាថ្មកៅមកកែព្រោះកែមានបតបផោភពបើភពនៅឯណាតាថ្មកែវមានពណ៌ដូចម្ដេចដៃតើអកេកេគេខកកេតែថ្មកែមកធ្វើអ្វី4តាចម្លាក់ថ្មកែមានសារៈសំខាន់ឬទេពីព្រោះអ្វីបាទអរគុណតោះអញ្ចឹងយើងមកអាចឆ្លើយទាំងអស់គ្នាមិញបានអានជាមួយកូននៅទីនេះវត្តនាណាបាទអ
ានឲ្យដឹងអំពីប្រធានជំនួដែរគេគូហើយនឹងបាទឆ្លើយណាអញ្ចឹងលោកគូនាំឆ្លើយណាគូគូបញ្ញោផងជំនួមួយអញ្ចឹងឆ្លើយថាថ្មកែវមានប្រភពនៅចាំទៅអរគុណមើលបញ្ចាំយើងអាចទៅមើលអត្ថបទនៅមើលទៅកែរៀនណាមើលឡើងវិញនៅខេត្តអីឥឡូវចាំខេត្តអត់នៅភ្នំមានឈ្មោះវាភ្នំប្រហែល 2-3 អ្ហ៎ខ្ញុំអីខ្ញុំអីខ្ញុំអីខែគេអឺចាំភ្នំចាំភ្នំមួយខ្ញុំអីដល់មកចាំភ្នំមួយដែរភ្នំចាំទៅមើលទៅណាភ្នំពងណាខេត្តពោធិ៍សាត់ដល់ខេត្តពោធិ៍ខេត្តពោធិ៍សាត់ដល់ណាភ្នំភ្នំយ៉ននិងភ្នំស្ពងភ្នំស្រុកភ្នំក្រវាញបាទនៃទឹកដីខេត្តពោធិ៍សាត់បាទខ្ញុំចង់ថាម៉េចមើលថ្មថ្មកែវភៀកចានកែវភៀកចានមាននៅភ្នំហ្វាក់ភ្នំតាសៃភ្នំយ៉នភ្នំនិងភ្នំស្ពងនៅក្នុងស្រុកភ្នំក្រវាញនៃទឹកដីខេត្តពោធិ៍សាត់បាទល្អណាស់ដឹងប៉ណ្ណឹងអាននោះនិយាយឲ្យត្រូវអូនណាតាមនឹងចន្លោយចឹងមិនថាអត់ចាំទេត្រូវតែមើលលុយរៀនហើយដើម្បីឲ្យចូលបានល្អអានបានច្រើនដល់ខ្ញុំនឹកឃើញងាយទៅណាដាក់ទី2និយាយថាថ្មថ្មឲ្យថ្មកៅមានពណ៌ដូចម្ដេចអញ្ចឹងស្រួលនេះមានពណ៌ចម្រុះភ្លឺចម្រុះពណ៌ចម្រុះពណ៌ពណ៌ភ្លឺចម្រុះពណ៌ហ្នឹងណាបាទបាទមើលទៀងទាត់នេះក៏ណាគ្រូនាំគាត់ឆ្លើយឃើញមានថ្មអមមានថ្មនេះនេះពណ៌ពណ៌ចម្រុះភ្លឺហើយលឹងមិនហ្នឹងគឺខុសដែរចឹងកែមកណាចម្រោភ្លឺរលោងណែបាត់ត្រង់មួយមែនបាទចឹងថាថ្មីមានពណ៌ចម្រោភ្លឺរលោងតែប៉ុណ្្នឹងហ្នឹងណាបាទទី3ចឹងណា3យ៉ាងគេយកថ្មបន្តមិនចម្លើយវិញណាថ្មកែវមកធ្វើស្អីធ្វើគេរូបចម្លាក់រូបចម្លាក់មែនទេរូបសំណាក់ទេផ្សេងបាទតាមមូលដ្ឋានធ្វើរូបចម្លាក់រូបសំណាក់ទេផ្សេងនេះមកឆ្លាក់ឆ្លាក់ចម្លាក់ណាគឺរូបសំណាក់ផ្សេងផ្សេងដូចជាផ្សេងជួរហ្នឹងណាជាអីអរគុណជាអីវត្ថុសិល្បៈវត្ថុអនុស្សាវរីយ៍ទៅជាទីសាកាណានចើញបាយចាំងតំណាប់តាំងអូនឹងហ្នឹងអីគូនឹងក៏បូជាអង្គអង្គគាត់ខ្លួនឯងនឹងដើរដឹងអាចារ្យប្រជេះតើហើយថាចម្លាក់អឺហើយគាត់ចម្លាក់ឈ្មោះកែវមានសារៈសំខាន់ណាលឺទេមានអត់ហើយថាចម្លាក់ចម្លាក់ថ្មកែវមានសារៈសំខាន់ខាន់ណាណាថាជួយខែមើលខាន់ពូក៏ឃ្លាព្រោះវាធ្វើឲ្យអីធ្វើឲ្យពោជាហ្នឹងធ្វើឲ្យពោជាជនអីគេរបស់ពោជាជនអឺជីជីបាទជីជាភាពរបស់ពោជាជនមានយ៉ាងម៉េចមានក្តីសុខសុខហេតុអីទៅពីព្រោះលូអីលូមែនទេលូថ្មកែវលើកទួយកម្រិតជីវភាពប្រជាជនក្នុងស្រុកក្នុងកូវាយថ្មកែវមិញណាបាទនៃខែកោសិនហ្នឹងឲ្យកាន់តែសម្បូរធូរជាថ្ងៃថាចឹងក្តីសុខត្រូវហើយតែថាមានថាមានមានមែនទេថាមានថាគឺសម្បូររបស់ញ៉ាំបាទពេញរបស់របស់ទៅផ្ទះបានចឹងគឺធូរពីរបស់របស់ញ៉ាំក៏អត់ទៅមានរបស់ប្រើក៏អត់ទៅមានហ្នឹងគឺអត់សម្បូរទេមែនទេខ្វះបែកខ្វះខាតអញ្ចឹងគួយពីតែពាក្យហ្នឹងបាទអញ្ចឹង
បើមានតសំខាន់ព្រោះបានលើកណាព្រោះប៉ុន្តែឆ្លាក់ថាមិនមើលព្រោះពួរបានលើកបានលើកអានេះមកកម្មិតជីវៈភាពជាជនក្នុងប្រវាខាងប៉ុណ្ណឹងក៏បានដែរណាបាទប្រអប់ក៏បានដែរឲ្យកាន់តែសម្បូរធូរជាបន្តមកនេះលើកកម្រិតជីវភាពជាជនឲ្យកាន់តែធូរជាប៉ុណ្ណឹងណាអាលើកជួយកម្រិតជីវភាពជាជនឲ្យកាន់តែសម្បូរធូរឧទាអរគុណទេគ្រូក្រោយដាក់ក្នុងសិភៅទៅពីគ្រូតាតាមគ្រូណែនោះមកនិយាយបានមើលគ្រូធ្វើថែមគ្រូបញ្ញោគេលោកអត់តាមគ្រូមើលទៅមកបាទអរគុណចឹងអ្នកគ្នាណាបាទអរគុណគ្រូវិញសេសម័យឆ្លៃមុនទៅឆ្លៃហើយអាយ៉ាណាបាទបាទចាប់ដល់នេះតោះទាំងអស់គ្នាអញ្ចឹងយើងរៀនបន្តដល់លំហាត់នៅថ្ងៃនេះណាកូនណាបាទលំហាត់គឺមាន1 2 3 4អស់ហើយហ៎អូមាន5មាន5 1តោះឥឡូវកូនទាំងអស់គ្នាលោកគ្រូអានស្ដាប់ណាហើយចាំលោកគ្រូសួរបាទពេលខ្លះលោកគ្រូឲ្យកូនអានខ្លួនឯងពេលខ្លះលោកគ្រូអានឲ្យស្ដាប់អញ្ចឹងកូនយកចិត្តទុកដាក់ស្ដាប់អ្វីដែលគ្រូអានដើម្បីកូនអាចអានបានណាហើយអានត្រូវទៅតាមអ្វីដែលគ្រូប្រាប់ណាកូនណាតោះបាទលំហាត់1ចូលរកបដិសាបនិងពាក្យយូ2ចូលរកវេវចនៈសាបនិងពាក្យគូគោរព3ចូលរកសតិសាសាបនិងពាក្យធនណាអានទាំងអស់គ្នាឲ្យចេះអានសិនចាំយើងទៅរៀនឲ្យចេះឆ្លើយត្រូវកូនណា4ចូលគូភ្ជាប់ពាក្យដែលជានាមគុណនាមនិងកិរិយាឲ្យបានត្រឹមត្រូវបាទអញ្ចឹងពាក្យមានខាងនេះមាននាមគុណនាមនិងកិរិយាជាប្រធានពាក្យបាទតើអ្វីខ្លះដែលជាកូនចៅរបស់គាត់ណាបាទអញ្ចឹងនៅក្រុមខាងនាមយើងរំលឹកទ្រឹស្ដីឡើងវិញនាមមានតែឈ្មោះមនុស្សសត្វវត្ថុរូបជាតិទីកន្លែងអញ្ចឹងមួយណានៅក្នុងនាមមនុស្សមនុស្សនិងនាមហ្នឹងនៅក្នុងក្រុមសត្វនិងនាមហ្នឹងក្រុមវត្ថុនាមហ្នឹងក្រុមទីកន្លែងនាមឃើញទេនឹងស្រួលរើហើយគុណនាមគឺតែងតែនៅបញ្ជាក់ឲ្យនាមណាវាដាក់នៅក្បែរនាមហ្នឹងនៅតែឯងអត់ហៅគុណនាមទេដល់ពេលកិរិយាបាទធ្វើសកម្មភាពពាក្យដែលសួរធ្វើអីមួយហ្នឹងគឺចេញធ្វើអីមួយញ៉ាំធ្វើអីមួយដើរធ្វើអីមួយឆ្លាក់ធ្វើអីមួយគូណាហើយធ្វើអីមួយអាហ្នឹងគឺកិរិយាឲ្យស្រួលដែរទី5ចូលបងអូនគូសញ្ញាត្រូវក្នុងប្រអប់ដែលបញ្ជាក់ហេតុឬផលបាទអញ្ចឹងមានប្រអប់ហេតុនិងប្រអប់ផលអញ្ចឹងរបស់ហ្នឹងនិយាយពីហេតុឬក៏បង្ហាញពីផលប្រជាជនប្រកបរបរសប្បកម្មចម្លាក់ថ្មថ្មកែវហេតុនឹងផលដែរប្រជាជនមានជីវភាពធូរធារមកសានទីចំគ្រូសួរណាគ្រូអានឲ្យចប់សិន6ចូលបងអូនគូសញ្ញាត្រូវក្នុងប្រអប់ដែលជាគុណិតសំខាន់របស់អត្ថបទអញ្ចឹងប្រអប់មាន4ប្រអប់ទី1ថ្មកែវជាប្រភេទថ្មធម្មជាតិម្យ៉ាងគ្មានតម្លាយណាអានទាំងអស់គ្នាគ្រូអានស្ដាប់ថ្ងៃហ្នឹងបងថ្មអាចយកមកឆ្លាក់ជារូបសំណាក់ផ្សេងផ្សេងទៅអត់បានអានយ៉ាត់លោកគ្រូសួរអត់ដឹងណាទីប្រអប់ទី3ចម្លាក់ថ្មកែវធ្វើឲ្យជីវភាពប្រជាជនសម្បូរធូរធារថ្មប្រអប់ទី4ថ្មធម្មជាតិមានសារៈប្រយោជន៍បាទអស់ហើយតោះអញ្ចឹងលោកគ្រូចាប់ដើមនាំកូនគិតឆ្លើយឲ្យកូនកុំភ្លេចចម្លងទុកចម្លើយផងណាបាទចំណុចទី1ចូលរកបាយស័ព្ទនិងពាក្យយូតោះទាំងអស់គ្នាអញ្ចឹងពេលកូនឆ្លើយចូលសិភៅនោះកូនណាកូនឲ្យកូនហាត់ឆ្លើយនឹងដាក់លោកគ្រូឲ្យដឹងអញ្ចឹងកូនសិរីដាក់ចំឡើយទី1កូនដាក់អីគេកូនដាក់បដិស័ព្ទបាទ
ជុំមកកងគាត់ដាក់យូប៉ុណ្ណាយូទុយយ៉ាងម៉េចសញ្ញាទុយមកបាទទាំងអស់កូនដែលកំពុងតាមដាននឹងគុំនាទីនេះដឹងអត់យូផ្ទុយយ៉ាងម៉េចទុយលឿនយូផ្ទុយនឹងលឿនអត់សូវត្រូវកូនយូផ្ទុយណាបាទហេតុអីបងគ្រូបាទហេតុអីបងគ្រូថាមិនសូវទៅយូយូបងនេះថាកូនធ្វើកូនធ្វើអ្វីមួយនឹងឬក៏កូនទៅណាមួយប្រើពេលយូក្រមកវិញអញ្ចឹងបើកូនរនៅតែផ្ទុយវាមួយទៅយូមួយទៅឆាប់បាទឆាប់កូនណាអញ្ចឹងហ៎មិនមែនតែលឿននេះណាអញ្ចឹងយូគឺអាចទុយនឹងឆាប់ទៅគូរបស់វាគាត់ណាពាក្យដែលជាគូដែលមានន័យទុយគ្នាឬក៏ប្រឈមប្រឈមគ្នាមួយទៅមួយមកមួយលើមួយក្រៅមួយជូរមួយឆាប់បាទអញ្ចឹងណាអទី2កន្លងនេះឆ្លើយថាដាក់ទី2មកវេវចនៈសត្វសត្វឬក៏ពាក្យដែលដូចគ្នាតកតងន័យគាត់ណាន័យអញ្ចឹងន័យដែលគោរពស្អីខ្លះគាត់បងគ្នាគោរពមានន័យដូចពាក្យខ្លះគោរពបាទគោរពបានន័យថាម៉េចមានន័យថាយើងអោនលំទោនដៃសំពះមែនទេកូនអញ្ចឹងដាក់សំពះមួយទៀតមកយើងកូនណាគោរពសំពះគួរសមហ៎សមបាទអោនអោននេះគេអោនលំទោនហ្នឹងនេះយើងមិនថាគោរពដែរណាអោនកំលឹកតូនសំពះក៏យើងគោរពគឺស្វាគមន៍ស្វាគមន៍ដល់ដែរមិនដាក់អីស្វាគមន៍ដូចអាស្រៀងគ្នាដែរណាអឺគីរវៈគីគីរវៈកិច្ចគីរវៈអើកំនប់ណាបាទលោកគ្រូនឹងបង្ហាញខ្លះៗតាមទៀតអញ្ចឹងគោរពសំពះអោនអោនលំទោនគីរវៈគាត់ហៅឡើងវិញគាត់ណាបាទកំនប់កំនប់ហ្នឹងក៏ជាការគោរពដែរកំនប់ឲ្យគប់ណាឲ្យគប់ឲ្យគួរបាទខ្លះគេចាប់ដៃខ្លះគេសំពះណាខ្លះគេអោនជាការគោរពអទី3ឆ្លើយមកគាត់ដាក់សាទីសាស័ព្ទនិងពាក្យធនគងខ្លះអត់យល់ទេគ្រូគេដាក់ធនអញ្ចឹងលេងបយលតែមួយមកអញ្ចឹងសតិសាស្ត្រសំដៅលើពាក្យទាំងឡាយបើវាមានដូច2យើងសេ2ពាក្យបើវាមានដល់ទៅ3យើងសេ3ណាអញ្ចឹងមិនមានតែមួយទេគឺរោពាក្យដែលអានថាធនដូចគ្នាមាន3គាត់ណាគឺថោនឹងនៅអានថាធនមួយទៀតមានបតកដែរអានថាធនមួយទៀតគឺដាក់សឧបាទពួកអើយើងអានថាសឧធុនៅធនអញ្ចឹងមាន3ថោនៅអានថាធនថោនឹងនៅបតកអានថាធននឹងធ្វើឧទុអានថាធុនបាទអញ្ចឹងលោកគ្រូបញ្យោទ្រោះទ្រោះធើនៅធើនោះអានថាធុនហ្នឹងគឺសំដៅលើទ្របសំបាទបញ្យោវាអត់ហើយវិជំនាមធុនទី2មានបតជំនាមដែរណាបើន័យថាម៉េចអូជាកិរិយាបើន័យថាស៊ូបើន័យថាទ្រាំមែនទេឧទាហរណ៍ខ្ញុំខ្សោយអញ្ចឹងធុននឹងការនេះមិនធុននឹងការងារនេះទេធុនទី3ភុភុណើធុនអាហ្នឹងបើន័យថាមួយប្រភេទបែបបាទឧទាហរណ៍រថយន្តធុនខ្ញុំឧទាហរណ៍ខ្លីៗយើងបាយគាត់ណាឧទាហរណ៍រថយន្តធុននេះជារថយន្តធុនធុនធ្ងន់ណាធុនធ្ងន់មានតោណាតើអ្នកទាំងអស់គ្នាបាទលោកគ្រូនឹងនាំអានទៅពេលបន្តិចទៀតបាទទី4តោះឥឡូវយើងចូលមកដល់ម្លងវិញបាទចំឡោយរបស់លំហាត់យើងសតិសស័ព្ទធុនធុនធុនបាទអញ្ចឹងថោនឹងណោថោនយើងអានថាធុនបាទយើងអានថាធុនណៃពីនឹងគាត់ណាអីនេះគឺធើនៅធើបតមួយធុនអញ្ចឹងពីរនឹងខុសខុសគ្នាណាកូនណាហើយចុងក្រោយគេគឺធើឧធុនៅធុនអញ្ចឹងសិតតែពីរនេះយើងអាចស្រួលប្រកបមានស្រៈអសឧណាព្រោះអោសឧដូចគ្នាទេរីអានេះវាអត់មានទេស្រៈកប់តួយើងអានថាធុនដែរតោះអញ្ចឹងគាត់អានមើលធុនធុនធុនខុញហ៎ចាំអីកូនណាឥឡូវលោកគ្រូអានឡើងវិញកូនណាអ្នកគ្នាបាទអញ្ចឹងដូចលោកគ្រូនិយាយសារថ្មីអញ្ចឹងពាក្យហ្នឹងគឺសតិសស័ព្ទ
ឲ្យយើងដឹងថាពាក្យហ្នឹងគឺអានដូចគ្នាបាទអញ្ចឹងធុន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 បាទធុនមិនមែនធុញទេគាត់ណាកុំច្រឡំធុញអត់ទេណាអញ្ចឹងធុនណាធុនត្រប់ធុនបាទធុនធ្ងន់តាអញ្ចឹងអានតាមលោកគ្រូធុនធុននាមនាមទ្រព្យសម្បត្តិអឺតែប៉ុន្តែគេដកឃ្លាបាទទ្រព្យសម្បត្តិបាទមានន័យថាទ្រព្យក៏បានមានន័យថាសម្បត្តិក៏បានពេលខ្លះគេបូកចូលគ្នាទ្រព្យធនណាទ្រព្យសម្បត្តិអញ្ចឹងទៅឧទាហរណ៍ខ្មែរយើងមានធនធានខ្មែរយើងមានធនធានច្រើនគួរដែរច្រើនគួរដែរតែខ្វះអ្នកអភិវឌ្ឍតែខ្វះអ្នកអភិវឌ្ឍបាទទាំងអស់គ្នាអានឡើងវិញយើងមានធនធានច្រើនគួរដែរតែខ្វះអ្នកអភិវឌ្ឍបាទធនធនបាទធើនៅធំបន្តមួយធនកិរិយាកិរិយាបាទមានន័យថាទ្រាំអត់ធ្មត់ស៊ូទ្រាំអត់ធ្មត់ស៊ូបាទអត់ធ្មត់បាទស៊ូឧទាហរណ៍ឧទាហរណ៍គាត់ប្រើឲ្យធ្វើការធ្ងន់ធ្ងរគាត់ប្រើឲ្យធ្វើការធ្ងន់ធ្ងរបាទរាងកាយខ្ញុំរាងកាយខ្ញុំធន់មិនដាច់បានធន់មិនបានបាទធន់មិនដាច់បានធន់មិនដាច់បានអញ្ចឹងធន់មិនដាច់បានមានន័យថាស៊ូមិនដាច់បានធ្ងន់ធ្ងរណាដួលអស់កម្លាំងហើយក៏ទ្រាំមិនដាច់បាទអញ្ចឹងធន់មានន័យថាទ្រាំមានន័យថាស៊ូណាយល់ពាក្យគាត់ណាធន់ធន់ស្រួលបកគាត់ធុណើធន់បាទនាមនាមបែបបែបយ៉ាងយ៉ាងប្រភេទប្រភេទបាទឧទាហរណ៍ឧទាហរណ៍ចានមួយធន់ចានមួយធន់កែវមួយធន់កែវមួយធន់មកធន់ណាអាធន់ហ្នឹងគេហៅអាធន់ហ្នឹងឬក៏អាធន់នេះគេច្រើននិយាយហ្នឹងណាធន់ណារថយន្តធន់ធ្ងន់រថយន្តធន់ធ្ងន់បើន័យថារថយន្តប្រភេទធ្ងន់ណាបើន័យថារថយន្តបែបធន់ធ្ងន់អាចវែងវែងយល់ណាដឹកអីវ៉ាន់ណាហ្នឹងធន់ធ្ងន់ហើយធន់ធ្ងន់បាទអរគុណច្រើនតោះអញ្ចឹងទាំងអស់គ្នាឡើងអានមកគុណឡើងអានជាមួយគ្នានៅកូននីតិនេះបាទតោះអានឡើងវិញបាទព្យាយាមឲ្យជាអានបានល្អឲ្យបានចាំនាមទ្រព្យសម្បត្តិឧទាហរណ៍ខ្មែរយើងមានធនធានច្រើនគួរដែរតែខ្វះអ្នកអភិវឌ្ឍធនកិយាទ្រាំអត់ធ្មត់ស៊ូឧទាហរណ៍គាត់ប្រើឲ្យខ្ញុំប៉ាឲ្យធ្វើការធន់ធ្ងន់រៀនកាយខ្ញុំធន់មិនដាច់បានទៅធន់រៀនបែកយ៉ាងប្រភេទឧទាហរណ៍បានមួយធន់ចានមួយធនកែវមួយធនរថយន្តធនធ្ងន់បាទល្អគុណច្រើនហ្នឹងណាចានមួយធនបាទអាសាអានគាត់ណាឲ្យចំឡងចូលដើម្បីឲ្យបានមាននៅក្នុងសៀវភៅយើងបានងាយមើលរកមើលថ្ងៃក្រោយអរគុណច្រើនតោះឥឡូវយើងចូលមកដល់ទី4ណាចូលមកដល់ទី4ហើយចូលគូភ្ជាប់ណាភ្ជាប់ឲ្យជាប់ទៅពាក្យមួយទៀតដែលជានាមគុណនាមនិងកិរិយាបានត្រឹមត្រូវតោះអរគុណយើងគូសនៅលើសុភៅមកឬក៏ព្រោះយើងសរសេរក៏បានខ្មៅដៃក៏បានព្រោះពងមកណាបាទគូសភ្ជាប់បាទគុណអាចស្កប់បានដើម្បីទៀងជាមួយកូននៅទីនេះក៏បើកូនឥឡូវគ្រូហៅកូននៅទីនេះបាទបាទតើកូនស្គាល់នាមណាពាក្យដែលជានាមនិងគុណនាមកិរិយាបានឬអត់បានប៉ុន្មានណាកូនណាអ
សំមួយគុនបាទអរគុណអរគុណគុនអរគុណច្រើនបាទអរគុណគុនទាំងអស់គ្នាដែលតាមដាននឹងធ្វើណាមកគូជួយថាគូនបានហាត់ធ្វើគូនណាបើមិនតន់ទេគូនយកសភៅមកហើយឲ្យធ្វើឡើងវិញហើយផ្ទៀងជាមួយលោកគ្រូណាមើលឡើងវិញអញ្ចឹងតោះឥឡូវផ្ទៀងតែដូចគ្នាអរគុណអញ្ចឹងលោកគ្រូផ្ទៀងជាមួយគូនទីនេះណាអញ្ចឹងគូនដាក់ឋាននាមមួយនេះគេដាក់ឲ្យហើយសិប្បកម្មណាកន្លែងគេកន្លែងអីកន្លែងធ្វើអីផ្សេងផ្សេងកន្លែងធ្វើចន្ទាធ្វើចន្ទាក៏សិប្បកម្មកន្លែងធ្វើដៃក៏សិប្បកម្មកន្លែងធ្វើថ្មអីដូចថ្មកែវហ្នឹងក៏សិប្បកម្មបាទអញ្ចឹងត្រូវនាមកន្លែងហ៎ថ្មកែវនេះវត្ថុមែនណាមានរបស់ត្រូវបាទអឺគុណនាមទៅជាអីល្អបាទល្អត្រូវគាត់ណាគឺនៅពេលយើងប្រើនៅជាមួយនាមឧទាហរណ៍មនុស្សល្អណាវត្ថុល្អចឹងត្រូវឲ្យល្អគឺជាគុណនាមហោះកិរិយាឆ្លាក់ត្រឹមត្រូវឆ្លាក់គឺធ្វើអីមួយបាទល្អណាស់ទាំងអស់គ្នាក៏ធ្វើបានល្អដូចគ្នាចឹងលោកគ្រូនាំតកូនទៅធ្វើលំហាត់ទី5ណាគាត់ណាយ៉ាលោកសិននេះជាប់គូនយល់ហើយណាគេឲ្យយកគូនទី6គូសញ្ញាត្រូវបើវាត្រូវនឹងអីត្រូវនឹងអ្វីដែលជាគំនិតសំខាន់របស់អដ្ឋាបាទបាទអត្តបទយើងនិយាយពីចម្លាក់ថ្មកែថ្មថ្មកែណាថ្មកែអញ្ចឹងតើគេថ្មកែគេចង់និយាយពីស្អីខ្លះវាល្អវាថ្លៃឬក៏វាមានប្រយោជន៍តោះខ្ញុំលោកគ្រូអានឡើងវិញណាណាឥឡូវអានទាំងអស់គ្នាគូនអានឡើងវិញថ្មកែជាប្រភេទមកទីជាថ្មខ្មៅធម្មជាតិយ៉ាងគ្មានតម្លៃបងថ្មអាចយកមកឆ្លាក់ជារូបផ្សេងផ្សេងចំណាក់ថ្មកែវធ្វើឲ្យជីវភាពរបស់ជាជនសម្បូរធូរធារមកធម្មជាតិមានសារៈប្រយោជន៍បាទបងប្អូនទាំងអស់គ្នាឃើញណាទីប្រមាណតាគុននៅទីថាទីម៉ាគុនទី3ហ៎ធ្វើឲ្យជីវភាពប្រជាជនសម្បូរធូរធារបាទខាងលើនេះគ្មានតម្លៃអត់ត្រូវទេគេអត់គេសរសើរមែនណាមិនមែនគេបង្អាប់យ៉ាងទេអានេះក៏ត្រូវដែរយកធ្វើរូបសំណាក់ផ្សេងផ្សេងវាត្រូវប៉ុន្តែវាអត់ចំទេព្រោះវានិយាយច្រើនមិនធ្វើតែរូបសំណាក់ទេណាដល់ពេលនេះមានសារៈប្រយោជន៍អាហ្នឹងស្ដៀងតែគ្នាសារៈប្រយោជន៍ធ្វើរូបសំណាក់ផ្សេងផ្សេងសរុបមកវិញធ្វើរូបសំណាក់ហ្នឹងគឺដើម្បីលក់បានប្រាក់ដែលជាប្រយោជន៍ជួយឲ្យអីជួយឲ្យជីវភាពប្រជាជនសម្បូរធូរធារអញ្ចឹងទី3ត្រូវជាងគេទាំងអស់គ្នាបាទអរគុណធម្មតាថ្មធម្មជាតិអីមិនដែលបានខ្ញុំឡាយបាទថ្មសុទ្ធតែមានតម្លៃរបស់វាអាស្រ័យទៅលើអ្នកប្រើប្រាស់ណាគុនណាបាទគេយកធ្វើផ្ទះថ្មយកធ្វើលបងថ្មមិនអញ្ចឹងគុនបាទគេយកទុកអីអីអញ្ចឹងណាតែអ្នកខ្លះគេអត់ត្រូវការទេប៉ុន្តែវាមានតម្លៃសម្រាប់អ្នកខ្លះណាដូចសម្រាប់ជាងត្រូវការថ្មហ្នឹងណាបាទអញ្ចឹងណាហើយបើយើងយកអត់សូវត្រូវការទេបើយើងអ្នកក្រយើងមានលុយនឹងថ្មណាយើងធ្វើផ្ទះធំយើងធ្វើផ្ទះធម្មតាណាយើងមិនត្រូវការរូបចម្លាក់ធំទេអត់មានលុយពេញទេយ៉ាងវាអត់ស្អីមានតម្លៃវាថ្លៃពេកអញ្ចឹងទៅវាអត់តម្លៃសម្រាប់យើងណាវាមិនមែនសម្រាប់មនុស្សគ្រប់រូបទេបាទតោះសំនីដូចរាល់ដងលោកគ្រូនាំកូនអានសំនីឲ្យបានល្អគាត់ណាបើថែមទៀតបានហៅទេគាត់ណាចាំយើងរៀបតជាងយើងហាត់ហៅយ៉ាងណាយ៉ាងណាយើងហាត់សរសេរផងទៅយ៉ាងជួយមិនទេគាត់ណាបាទគ្រូមិនបានហៅអីទៅសេតែកូនបានហាត់សសេឥឡូវលោកគ្រូទុកឱកាសឲ្យកូនឡើងអានលោកគ្រូជួយប្រាប់ខ្លះៗឲ្យកូនដែលតាមដានក៏អាចអានជាមួយគ្នាតោះបាទអានច្រើនគាត់ណាបានយើងចាំពាក្យបានល្អហើយនឹងសសេទៅតាមវាប្រកបផងមកកៅជាធនធានកម្មជាតិភាកចើមានធម្មជាតិទៅណាបាទភាកច្រើនខ្សែភ្នំយ៉មភ្នំនឹង
នៅខ្ញុំស្ពោស្ពងបាទខ្ញុំស្រាប់ខ្ញុំកោវៈកោវាញ់នៃទឹកដីខេត្តពោធិ៍សាត់ជាពិសេសថ្មកែវថ្មកែវគឺជាប្រភេទថ្មធម្មជាតិម្យ៉ាងដែលមានពណ៌ចម្រុះភឺអលងអាចយកមកចម្លាក់ធ្វើជារូបសំណាក់ផ្សេងៗដូចជាវត្ថុសិល្បៈវត្ថុអនុស្សាវរីយ៍វត្ថុជាទីជុំបាទគាត់មកសក្ការៈបានចាប់បាយយ៉ាងចម្លាក់ទាំងនោះសម្រាប់តាំងលំអនិងគោបូជាបាទអរគុណបាទតាអញ្ចឹងលោកគ្រូនឹងនាំទៅបន្តទៀតកូនណាបាទសំនួរតាអញ្ចឹងសំនួរហ្នឹងគឺខ្លីទេខ្លី12ទេតិចមិនខ្លីវែងតើតោះហ្នឹងអត្ថបទសង្ខេបបែបស្អីតាមតាមអានអញ្ចឹងលោកគ្រូសួរឲ្យកូនណាថ្មកែវភាគច្រើនមាននៅឯណាតោះឆ្លៃអស់គ្នានៅខេត្តពោធិ៍សាត់បាទល្អណាស់នៅខេត្តពោធិ៍សាត់នៅលើភ្នំប្រមាណភ្នំពិសេសនៅភ្នំអីនំ3មកញ៉ាំយើងគាត់អានខុសមកញ៉ោនំអីនំស្ពងនំស្ពងនំស្ពងបាទយ៉ននឹងនំតាតាសៃចឹងហ៎បាទនេះយ៉នស្ពងនំតាសៃក្នុងស្រុកនំក្រវ៉ាញ់នៃទឹកដីខេត្តពោធិ៍សាត់តាទី2អបតទៀតថ្មកាអ៊ីងឆ្លើយមកនេះថ្មកែវមានពណ៌ដូចម្តេចយើងឆ្លើយភាសាហើយចំចំរោបាទចំរោពណ៌ចំរោភ្លឺរលោងបាទអរគុណខាន់អោះទី2ឆ្លើយថាគេយកថ្មកែវទៅឆ្លាក់ធ្វើអ្វីខ្លះស្រួលលេងណាគេយកថ្មកែវទៅឆ្លាក់ធ្វើរូបពុបរូបអីកូនរូបអីពុបចម្លាក់រូបសម្លាក់រូបសំណាក់ផ្សេងផ្សេងណាកូនណាអ្វីខ្លះដូចជារូបអីវត្ថុជាទីសក្ការៈរូបអីកូនគេយកថ្មកែវទៅឆ្លាក់ធ្វើជារូបទៅជាវត្ថុអនុសាវរីយ៍វត្ថុជាទីសក្ការៈបាទចុចមកមាន3តែប៉ុន្តែខ្វះមួយទៀតនៅខ្វះអីនេះរូបសំណាក់ផ្សេងផ្សេងដាក់នឹងមុនគេដូចជាវត្ថុសិល្បៈអនុសាវរីយ៍និងវត្ថុជាទីសក្ការៈ3ហ្នឹងកូនណាបាទចុងក្រោយគេស្រាច់មិនកូនគេយកចំណាក់ថ្មកែវទៅធ្វើសួនណៃៗកូនណាចឹងហីនេះគេយកថ្មកែវឆ្លាក់ធ្វើអ្វីនេះគេយកចម្លាក់អូនេះគេយកចម្លាក់អានេះគេឆ្លាក់ណែឆ្លាក់ហើយយកធ្វើអីណាមើលឆ្លាក់គេធ្វើអីកូននេះចម្លាក់ទាំងនោះសម្រាប់តាំងលំអនឹងគោរពបូជាបាទគេទិញមកហើយយកមកធ្វើអីយកមកទុកដើម្បីតាំងលំអណានឹងគោរពសំពះព្រះអីនោះបាទណាចឹងគូឲ្យគូឆ្លើយបាច់មើលទេណាគេយកចម្លាក់ថ្មកែវទៅធ្វើអ្វីគូនទៅចាំមើលមិញឲ្យគូនទាំងអស់គ្នាធ្វើអីនេះតាំងដុំអកើបូជាបាទចឹងឲ្យដឹងហើយអានហើយឲ្យខ្លួនឯងដឹងហើយទៅសេបន្ថែមជាជិះគុំព្រិចគុំទៅសេបម្លាយចូលណាបាទហ្នឹងគឺជាកន្លឹះសំខាន់ហើយឲ្យអានឡើងវិញផងដើម្បីឲ្យត្រូវទៅតាមអសតោះចឹងយើងបន្តទៅលំហាត់ទៅគូនណាបាទអញ្ចឹងលំហាត់មាន4អញ្ចឹងគូអានទៅឲ្យលឿនតិចគូណាហើយគូនចាំគិតទី1បញ្ចូលពាក្យសក្ការៈអនុសាវរីយ៍គូនត្រូវបាននៅកន្លែងណា
បាទល្អណាស់កូនធម្មតាបើយូរពេកគេសួរគុណឡើងវិញទៅរកបាននៅកន្លែងខាងក្រោយខាងពីទីក្រាមកូនណាបាទចាទី2បាយស័ព្ទនឹងពាករលោងទី3វាវិញ្ញាស័ព្ទនឹងពាកធនទី4ចូលរកសាតិសាស័ព្ទនឹងពាកធនបាទមួយវេវៈមួយសាតិតើឥឡូវគូនាំបញ្យោតិចិនបញ្យោតិចិនសក្ការៈអញ្ចឹងអត់មានហ្នឹងកន្លែងបញ្យោពាករបស់កែរិញពាកទេហ៎អត់មានទេមកគូទៅមើលមកឲ្យគូច្រឡំសក្ការៈគេសួរអត់មានអញ្ចឹងហ៎នេះសក្ការៈបានាមការគោរពសេចក្តីគោរពបាទអត់មានកូនមានមួយទៀតការគោរពសេចក្តីគោរពដល់ពេលអនុសាវរីយ៍អីគេហ្នឹងដែរជាទីរលឹកនឹកឃើញមែនទេកូនមានអត់តាដែរយើងត្រូវរលឹកឃើញបាទការដែលគួររលឹកនឹកឃើញជានាមណាការដែលគួររលឹកនឹកឃើញថាកូននឹកមិនចាំទៅមើលឡើងវិញណាការដែលគួររលឹកនឹកឃើញដល់ពេលសក្ការៈមិញការគោរពសេចក្តីគោរពបាទតាអនុសាវរីយ៍ការដែលគួររលឹកនឹកឃើញជានាមដូចគ្នាណាបើហៅទៅសេះឡើងវិញឥឡូវបើគូនថាតែជាងគូនសាច់ខ្លោយដល់មិនមើលមកណាបើនៅទៅតែហាត់អាននិងហាត់សេះបន្ថែមទីតហ្នឹងបានគេឲ្យហាត់ហ្នឹងណាលុំលុំហាត់តោះទី2ដាក់បាយស័ព្ទមកចុះមកក្រោមរលោងទុយងអីរួចហើយគាត់ណារលោងទុយងអីគាត់រលោងនរគ្នាអ្នកតាមដានទៅយើងកើនៅឃើញនៅកើអីមករលោងទុយនឹងកើក៏ក្រើមស៊ូត្រឡប់ទៅថ្ងៃមុនពី3ដងហ៎យ៉ាងហ្នឹងកូននេះអត់ចាំទេក៏អត់ធ្វើមើលមេរៀនទេក៏លេងតែហ្គេមមកលោកគ្រូពិបាកចិត្តណាស់អត់ចេះដល់ពេលអត់ចេះវាអត់មានចំណេះយើងពិបាកឡើងថ្នាក់ណាកូនអញ្ចឹងរលោងផ្ទុយនឹងកើក៏ក្រើមបាទក៏ចំណេះហ្នឹងណាធ្វើខ្ញុំជឿសេះសោះបើយើងអត់ចេះខ្លួនឯងទី3វេវចនៈសាបបាទជំមកខមបើន័យថាពាក្យដែលដូចនឹងពាក្យធនកែងបញ្ញោពាក្យវាធនស្អីខ្លះទៀតទ្រមសម្បត្តិអញ្ចឹងបាទខ្ញុំជឿទៅមើលកូនកែងបញ្ញោពាក្យមានហើយអាហ្នឹងស្រួលទេព្រោះបញ្ញោពាក្យវាដូចគ្នាហ្មងអត់ឃើញផងកៅអ្ហ៎ទៅធនអូនេះធនធនធានទ្រពសម្បត្តិទុនបាទមិនគួរនិយាយតែ3ទេធនទ្រពសម្បត្តិទ្រពនឹងសម្បត្តិធនធានហើយនឹងទុនមួយទៀតមកណាអញ្ចឹងសាថ្មីកូនសាច់ឆ្លើយសាថ្មីជាមួយលោកគ្រូមើលបាទធនធនធានទ្រពសម្បត្តិទុនល្អណាស់បាទដាក់ខាងផងកូនណាបាទទី4សាក់ទីសាសនាពាក្យធនដូចជារួចហើយបាទយើងនាំពីលើណាឥឡូវលោកគ្រូអត់បានបង្ហាញគ្រូសួរកូនសាច់ឆ្លើយណាយ៉ាងមិនចឹងណាគុណទៅមើលឡើងវិញបាទធនមាន3ប៉ុណ្ណាដាក់ដៃជាសតិសាសនឹងគ្នាថោនឹងណោ1ថោនឹងណោបតប1ថោសឧនឹងណោ1អានធនដូចគ្នាធនទី1ជានាមន័យយ៉ាងម៉េចបន័យយ៉ាងម៉េចបន័យយ៉ាងម៉េចនឹងថាទ្របគុណនេះគាត់អត់ទាន់ចាំទេហើយខ្ញុំចាំតែបងប្អូនគ្នាចាំទេបាទទ្របសម្បត្តិទុនធនធានបាទនឹងបញ្យោពាក្យណាធនទី2គឺថោនឹងណោបតបានទេមកកូនទ្រមស៊ូណាឧទាហរណ៍ខ្ញុំធន់នឹងការងារធ្ងន់បានទេព្រោះចាស់ហើយអញ្ចឹងណាអូធន់ទី3ធុកនឹងណើធន់គុនថាទៅគុនថាមើលគ្រូគុនប្រាប់គ្រូមកបាទធន់មិនន័យថាបែបប្រភេទណាឧទាហរណ៍នេះជារថយន្តប្រភេទ
បាទធុនធុនគាត់ណាយើងសិក្សាពីពាក្យធុនអញ្ចឹងនេះជាអឺរថយន្តធុនធុនបាទជួយយឹមគុណបើគាត់នៅសង្ងំអត់ចេះទេណាអញ្ចឹងនិយាយខុសនិយាយខុសឲ្យកែទៅតែគាត់ដឹងខុសឲ្យយើងកែអញ្ចឹងណាបាទថ្ងៃក្រោយយើងត្រូវជាងហ្នឹងហើយសោះចូលលំហាត់ខបំពេញលបាសបំពេញលបាសបាទតោះបំពេញលបាសគាត់ណាយើងគូអានសិនហើយចាំឲ្យកូនកូនក៏អានដែរឥឡូវកូនឡើងអានមកនេះបាទហើយយើងបំពេញតោះបងប្អូនអានជាមួយកូននៅទីនេះបាទតោះអានឲ្យដឹងខ្លួនណាយ៉ាងណាយ៉ាងណាគូជួយប្រាប់1ថ្មកែវជាប្រភេទថ្មធម្មជាតិ2តើគេយកថ្មតកែវទៅធ្វើអ្វី3តើថ្មមានតម្លៃនៅខេត្តពោធិ៍សាត់ជាជាថ្មអ្វី4ចម្លាក់ថ្មកែវសម្រាប់តាំងលម្អគោរពបូជានឹងគោរពបូជាបាទបំពេញគុណមិញគុំភ្លេចអានកន្លែងនេះខចូលបំពេញលបាសអញ្ចឹងគេឲ្យគុំអានលបាសហើយបំពេញសញ្ញាសួរនិងសញ្ញាខានទៅតាមលបាសបញ្ជាក់ណាគេនិយាយបញ្ជាក់5ណាឬក៏លបាសតែគេស៊ូចង់ដឹងតោះយកមកគុណបំពេញនេះទេបើតោះអ្នកខ្ញុំអាចស្កប់បានដើម្បីទៀងជាមួយគុំនេះតាមក្រោយគុំសុចសញ្ញាខានឲ្យស្អាតតិចគុំបាទនោះកូនលុបក៏គិតថែមបានតោះបាទរបស់មកជែកធម្មតាឬក៏របស់សួរសំណួរហើយអ្នកទាំងអស់គ្នាហើយណាបាទអរគុណតោះទឹកខ្លាញ់ជួយគុណតោះឥឡូវទៀងជាមួយលោកគ្រូណាបាទអញ្ចឹងថ្មកែវជាប្រភេទថ្មធម្មជាតិទេរបស់នេះគំនងជាប្របាក់បញ្ជាក់ប្រាប់ឲ្យដឹងពីព័ត៌មានណាអញ្ចឹងហើយជីដាក់ប្រើសញ្ញាខណ្ឌបាទត្រឹមត្រូវទី2តើហើយជីគាត់ឃើញតើឲ្យធ្វើអ្វីដឹងថារបស់ហ្នឹងគឺសួរឲ្យដឹងគំនងសួរណាអញ្ចឹងដាក់សញ្ញាសួរត្រឹមត្រូវល្អណាទី3តើទៀតហើយអញ្ចឹងមកអ្វីអញ្ចឹងរបស់នឹងគឺសួរអញ្ចឹងប្រើសញ្ញាសួរបាទល្អណាស់ត្រូវទៅតាមរបស់សំនួរទី4ចម្លាក់ថ្មកែវសម្រាប់តាំងលម្អនិងគោរពបូជានេះរបស់បញ្ជាក់ប្រាប់អញ្ចឹងរបស់បញ្ជាក់ប្រាប់គឺប្រើសញ្ញាខណ្ឌដូចជាលេខ4ខុសហីណាបាទអញ្ចឹងគឺប្រើសញ្ញាខណ្ឌដល់អ្នកនរគ្នាមិនមែនលេខ4ទេអញ្ចឹងគូនរៀនសេចក្ដីត្រូវកុំឲ្យយល់ច្រឡំគាត់ណាបាទដូចជាជន់គ្នាណាបាទអរគុណតាគុណអញ្ចឹងយើងបង្ហើយលំហាត់យើងទីកើតនឹងទីខោអញ្ចឹងលោកគ្រូបញ្យលឲ្យកូនតែងតែងនឹងមាត់ចាំកូនសិស្សជួយសុផែកូនណាតែងហើយមានសមត្ថភាពតែងហើយកុំលេចចោលសេអាហ្នឹងខ្លីៗមើលណាតែងរបស់ចូលយើងនឹងទៀតអញ្ចឹងយើងហាត់ប៉ុណ្ណឹងសិនតោះទីកើចូលតែងរបស់នឹងពាកថ្មកែវរលោងនឹងខ្លាតោះបងប្អូនគ្នាកូនទីនេះចាប់ដើមពាកថ្មកែវមុនគេមកមករបស់មានប្រធានណាណាពីណាធ្វើអីធ្វើអីហើយថ្មកែវឬក៏ថ្មកែវគេធ្វើអីក៏បានដែរចាប់ដើមថ្មកែវនេះគេយកទៅចម្លាក់គេយកទៅឆ្លាក់បាទមិញយកទៅចម្លាក់អីគេទៅឆ្លាក់សម្បត្តិតាំងលំអអញ្ចឹងណាបាទអរគុណមួយវិញណាគាត់វិញណាតោះយើងសង្ខេបឲ្យខ្លីជាងនឹងតិចបាទគេយកថ្មកែវទៅឆ្លាក់ធ្វើរូបសំណាកផ្សេងផ្សេងខណ្ឌណាគេយកថ្មកែវទៅចម្លាក់
ើរូបសំណាក់ផ្សេងផ្សេងបាទឲ្យមានពាក្យថ្មថ្មកៅនៅក្នុងរបស់ហ្នឹងតោះទាំងអស់គ្នាតែរបស់ទី2យកពាក្យរលងឲ្យមានរលងផ្លូវនេះរលងណាបាទផ្លូវនេះរលងណាស់បាទល្អិលហ៎មែនរលងស្រួលជារលងល្អិលហ៎បាទផ្លូវនេះរលងណាស់អញ្ចឹងក៏បានដែរឬក៏អ្វីទៅតែរលងខ្លះហ៎ក្តារខៀននេះរលងណាស់អញ្ចឹងក៏បានដែរកូនណាបាទតោះឆ្លាក់តែងពីឆ្លាក់ទាំងអស់គ្នាហាមើស្អីគេឆ្លាក់កូនគូឆ្លាក់អីគេឆ្លាក់ថ្មពីណាគេឆ្លាក់ថ្មណាគាត់ត្រូវមានប្រធានអ្នកធ្វើណាអ្នកប្រធាននោះមិនថាអ្នកអ្នកនាំធ្វើបាទកុំបាត់ក្បាលណាអ្នកគ្នាពូបាទពូឆ្លាក់ថ្មកែក៏បានដែរពូឆ្លាក់ថ្មថ្មកែដាក់ពូអីក៏បានដែរតាមក៏ថែមមកហើយកុំភ្លេចខាន់ផងណាគឺមិនយកអត់មានលបាសំនួរបើអាចតែងបានលបាសំនួរទៅតែល្អអានតាក់តោនឹងមេរៀនថ្មីថ្មីរបស់យើងសញ្ញាសញ្ញាសួរអឺពីខោអសោកចង់លោកគ្រូមិនស្អីបាននំតសេគុំបលិហត្តសេផងពីព្រោះអឺវាតើតែត្រូវការគូបន្តថែមពីគាត់ណាគ្រូចង់សង្ខេបគ្រូថ្ងៃក្រោយលោកគ្រូបាននំគុនតសេណាគ្រូបន្តត្រេតហត្តសេអសោត្រេតនៅសក្តៃគាត់ណាឲ្យស្មើតាមជួរតាមបកលារបស់វាចាំមកគេអសោហត្តសេអសោចង់បាទអរគុណចាំសម្រាប់ថ្ងៃនេះគាត់ណាបាទថ្ងៃក្រោយយើងជួបមេរៀនទី44អរគុណច្រើនជួបគ្នានៅវីដេអូក្រោយខិតខំរៀននិងចំឡងមេរៀន